បើយើងគិតអំពីភាពអស្ចារ្យរបស់លោកអ៊ឹមសានហ្នឹងដែលគាត់ពូធំហើយគាត់បានស្លាប់នោះពេលដែលគាត់មកសុំលោកប្រោះព្រំហ្នឹងមានន័យថាពេលដែលលោកធ្វើសមាធិផ្សាយមេត្តាដល់នាងហ្នឹងទៅនាងហ្នឹងក៏បានចាប់កំណើតបដិសន្ធិហ្នឹងទៅជាទេពធីតាទៅក៏លោកមុននឹងលោកសុគន្ធហ្នឹងលោកមានឃ្លីបមួយដែលខ្ញុំបានបង្ហាញទៅបងប្អូនដែរតាមប្រព័ន្ធ Facebook ហ្នឹងគឺគេហៅថាមុននឹងលោកអង្គជុនហ្នឹងលោកបាននាំខ្ញុំមកដើរប្រមូលព្រះពុទ្ធរូបទាំងអស់យកមករក្សាទុកវិញបាទពេលហ្នឹងខ្ញុំបានទៅប្រមូលហើយលោកក៏បានផ្ដាំលោកបានផ្ដាំនឹងខ្ញុំនឹងថាទុកព្រះម្អងនេះឲ្យទៅលោកទៅដងក្មេងប៉ុន្តែខ្ញុំក៏បានស្គាល់លោកទៅដងក្មេងនឹងនៅណាដែរអត់ដឹងដែរបាទអត់ដឹងទេអញ្ចឹងហើយដល់ពេលដែលខ្ញុំបានឃើញនឹងឱកាសនោះតាមពិតទៅយូរហើយដែលឃើញគេល្បីរបស់ព្រះអង្គចន្ទនីណាបាទប៉ុន្តែខ្ញុំក៏មិនបានមានឱកាសទៅក្បែរលោកបើយើងគិតអំពីភាពអស្ចារ្យរបស់លោកអ៊ឹមសានហ្នឹងបើតាមខ្ញុំមើលណាបាទខ្ញុំជាអ្នកដើរផ្ទាល់ជាមួយលោកខ្ញុំឃើញរឿងអស្ចារ្យច្រើនហើយខ្ញុំក៏មានឃ្លីបមួយចំនួនដែលខ្ញុំបានអាប់សម្លេងជាមួយលោកបាទខ្ញុំមានឯកសារមានអីទាំងអស បាទសូមអនុញ្ញាតគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមជំនោចាស់នឹងខ្ញុំលំអងក្នុងសប្តាហ៍នេះក៏បានវិលមកជួបបងប្អូនជាថ្មីម្ដងទៀតដែរចា៎ពិតក៏ទៅតិចជួបគ្នាតិចជួបគ្នាដល់បងប្អូនណោះចាមាននឹកខ្ញុំអត់ហើយខ្ញុំនឹកតើនឹកប្រិយមិត្តចាំមាននឹកខ្ញុំអត់ខ្ញុំខ្ជិលនឹកលោកជំនោខ្ញុំអត់ទាន់បានសួរហងមិននឹកមិនអីទេឃើញមុខឡើងសាំទៅលន់ហ្នឹងហើយតលទៅឃើញតាម YouTube Facebook និយាយពីឃើញឃើញពេកយ៉ាងហ្នឹងបាទ Facebook ក៏ឃើញឃើញតែមិនដាច់ឆាតដល់គ្នាទេឃើញអូសទៅឃើញប៉ុន្តែឥឡូវយើងចេះយើងមិនសម្លេះសម្ដាល់គ្នាអីច្រើនទេណាតែសារតែថ្ងៃនេះយើងមានភ្ញៀវកិត្តិយសពិសេសខ្លាំងណាស់ព្រោះកន្លងទៅយើងធ្លាប់តែឮឈ្មោះខាងលោកគ្រូធំណាថ្ងៃនេះគឺយើងជួបផ្ទាល់ជាមួយនឹងកូនសិស្សលោកអ៊ើសានបាទគាត់មានអ្វីដែលពិសេសអស្ចារ្យខ្លាំងណាស់ដែលយើងអត់ធ្លាប់បានជួបព្រោះមុនកម្មវិធីនេះខ្ញុំបានធ្វើតេស្តតិចដែរបាទមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនឈ្មោះដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រវា99ពីភូកែមរហ័សទាន់ចិត្តទំនុកចិត្ត 100% ទឹកដីធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សារំលឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់7.9ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលក៏មកពីដឹកបោគេហាក់ខានភ្លាមបាទយេស៊ូបងបាទយេស៊ូបាទបាទយេស៊ូបងមានឈ្មោះអីដែរបងខ្ញុំបានដឹងតាមពិតឈ្មោះនៅក្នុងការនេះគឺខ្ញុំឈ្មោះនីរ៉ាន់បាទប៉ុន្តែដល់ពេលដែលខ្ញុំជាមួយនឹងលោកអ៊ូសានឬក៏ខាងវត្តប្រជុំហ្នឹងគេស្គាល់ខ្ញុំតែបងម៉ាប់បងម៉ាប់បាទទេបងម៉ាប់ហ្នឹងដូចជាធ្លាប់មានឮឈ្មោះគេបរោះបាទយកស្អីទៅប្រគេនព្រះអង្គច័ន្ទមណីហ្នឹងបាទបាទខ្ញុំហ្នឹងហើយបាទចាហ្ន
ឹកឃើញហើយនឹកឃើញហើយអរចាបច្ចុប្បន្នហ្នឹងបងនៅខាងកំពង់ឆ្នាំងហ្នឹងខ្ញុំនៅភ្នំពេញបាទអូប្រកបមុខរបរអីដែរបងហើយបច្ចុប្បន្នប្រកបមុខរបរដូចជាខាងគូប្លង់ខាងអីចឹងបាទគូប្លង់បាទល្អគេធំធំហ្នឹងបាទបាទខាងដេកួរអូបាទនិយាយទៅខាងដេកួរបាទបាទហើយចុះបើសិនជាមានគេចង់ទៅអ្នកតំណងទៅខាងបងអីបច្ចុប្បន្នគាត់ថាមិនជា focus ទៅលើផ្ដោតទៅលើបញ្ហាហ្នឹងទេពីព្រោះដោយសារអីខ្ញុំគិតថាកិច្ចការមួយចំនួននោះខ្ញុំទទួលភារៈធំមួយពីលោកអូសាននៅពេលដែលលោកមុននឹងលោកសុពុតទៅបាទលោកក៏ផ្ដាំខ្ញុំថាខ្ញុំជួយបន្តវិជ្ជារបស់លោកបាទតែអញ្ចឹងទៅអ្វីដែលខ្ញុំបច្ចុប្បន្នហ្នឹងភារកិច្ចគឺផ្ដោតទៅលើមុនវិជ្ជាការមុនវិជ្ជាការរបស់លោកអូសានបាទអញ្ចឹងខ្ញុំចង់ដើមចង់ដឹងពីដំណើរដើមតងបងជាមួយនឹងលោកអូសានតិចបងនៅជាមួយលោកអូសានហ្នឹងរយៈពេលប្រហែលឆ្នាំហើយបាទអរគុណបាទខ្ញុំសូមជម្រាបដែរខ្ញុំនៅមួយលោកអូសានហ្នឹងគឺខ្ញុំនៅតាំងតែពីឆ្នាំ2000ជាងបាទ2000ពីដែលលោកអូសាននិមន្តមកប្រទេសខ្មែរត្រឡប់មកប្រទេសខ្មែរវិញបាទអញ្ចឹងបានន័យថាកូនសិស្សនេះគឺចាប់ផ្ដើមពេលដែលលោកអូសានហ្នឹងនិមន្តមកដល់ស្រុកខ្មែរបាទតាមពិតរឿងហ្នឹងជាការពិតពីព្រោះដោយសារខ្ញុំបើនិយាយពីអ្វីដែលខ្ញុំបានខ្ញុំសូមចូលទៅបន្តិចពេលដែលខ្ញុំបានស្គាល់លោកអ៊ូហ្នឹងស្គាល់ទៅតាមរយៈដោយសារអីលោកអ៊ូកាលពីមិនទាន់មុនសម័យប៉ុលពតហ្នឹងលោកអ៊ូគង់នៅក្នុងវត្តលាវាបាទវត្តលាវាហ្នឹងជាវត្តនៃស្រុកកំណើតរបស់ខ្ញុំអញ្ចឹងឪពុកម្ដាយខ្ញុំបានគោរពលោកវត្តលាវាហ្នឹងនៅខេត្តណាបងនៅបច្ចុប្បន្ននៅក្នុងស្រុកបវលខេត្តបាត់ដំបងអូបាទបាទដល់អញ្ចឹងមានការគោរពពីមានន័យថានៅក្នុងនឹងគឺនៅក្នុងស្រុកកំណើតខ្ញុំនឹងឪពុកម្ដាយខ្ញុំគាត់បានគោរពលោកបាទបាទអញ្ចឹងក៏មានទំនាក់ទំនងពីនោះមកបាទមកកាន់មកដល់ខ្ញុំបាទអ្នកនេះលំងគឺថាពិសេសវិសាលថ្ងៃនេះណាពិសេសវិសាលមែនតើទៅតាំងណាលោកគំនូបាទខ្ញុំថាខ្ញុំចង់ជួបគាត់លើបានជួបគាត់មែនលោកអូសានល្បីតាំងពីស្រុកយើងរហូតដល់ស្រុកថៃណារឿងឆ្នាំគុណម្ចាស់ព្រះអង្គច័ន្ទតមនីក៏ធ្លាប់មានថ្នាក់ដីកាពីលោកអូសានដែរថ្ងៃនេះយើងមិននឹកស្មានថាបានជួបកូនសិស្សផ្ទាល់របស់លោកអូសានប៉ុន្តែចេះបងខ្ញុំក៏ឡងទៅធ្លាប់លើពាក្យចចាមរាមខ្លះខ្លះដែរថាកូនសិស្សលោកអូសានហ្នឹងមានច្រើនមិនដឹងថាមួយណាឲ្យប្រកាសតែចំណុចហ្នឹងបងអាចបញ្ជាក់បានទេបាទអរគុណជាសំណួរដ៏ល្អហើយខ្ញុំសូមជម្រាបបងដែរហើយបងស្រីដែរចា៎បច្ចុប្បន្នបើយើងនិយាយពីសិស្សលោកអូសានហ្នឹងគឺច្រើនមែនទែនបាទបាទប៉ុន្តែអ្វីដែលជារឿងមួយនោះយើងអាចពិសោធន៍បានបាទបាទពិសោធន៍យ៉ាងម៉េចពិសោធន៍ត្រង់ថាមុនវិជ្ជាការរបស់លោកអ៊ូភាគច្រើនសុទ្ធតែជាមុនវិជ្ជាការដែលយើងអាចពិសោធន៍បានបាទបាទខ្ញុំមិនមានអំណះអំណាងអ្វីដែលបញ្ជាក់ថាខ្ញុំជាសះឬមួយក៏អ្នកដតីជាសះទេអាហ្នឹងសាច់ទៅលើបង្គោលរៀងរៀងខ្លួនប៉ុន្តែអ្វីដែលខ្ញុំចង់មកបង្ហាញថ្ងៃនេះខ្ញុំនឹងបង្ហាញពីអ្វីដែលខ្ញុំបានរៀនសូត្រពីលោកអ៊ូបាទបាទចំមុនវិជ្ជាដែលបងទទួលបានពីលោកអ៊ូហ្នឹងមុខវិជ្ជាអីខ្លះដែរមុនបាទមុខវិជ្ជាដូចថាការដែលរៀនសូត្រជាមួយលោកអ៊ូហ្នឹងគឺមានន័យថាមុនដំបូងលោកអ៊ូគាត់ឲ្យខ្ញុំហ្នឹងទៅធ្វើធុដងវិបស្សនាសមាធិជាមួយលោកបាទបាទនៅពេលដែលលោកអ៊ូត្រឡប់មកពីប្រទេសថៃមកវិញក្នុងឆ្នាំ2002បាទក្នុងឆ្នាំ2002ហ្នឹងលោកអ៊ូមកដល់លោកអត់ទៅអត់ទាន់បានទៅគង់នៅក្នុងវត្តទឹកជុំទេលោកអ៊ូមានន័យថាលោកអ៊ូដើរធុដងតាមព្រៃតាមភ្នំតាមអីនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងអញ្ចឹងអ្វីដែលជាពពសំណាងរបស់ខ្ញុំពេលនោះ
ខ្ញុំបានចាប់ផ្ដើមបម្រើលោកឪពីពេលនោះមកអញ្ចឹងខ្ញុំបានធ្វើដំណើរនោះមានន័យថាធ្វើសមាធិវិបស្សនាដើរជាមួយលោកឪនឹងមានន័យថាបានរៀនសូត្រពីលោកឪដែលមុនវិជ្ជាផ្សេងៗនោះមានទាំងផ្ទាល់មានន័យថាយើងអាចទៅមើលអំពីតារាសាស្ត្ររាសីមានន័យថាយើងអាចមើលពងផ្កាយនៅកណ្ដាលព្រៃហ្នឹងយើងដឹងថាផ្កាយនេះនៅក្នុងទិសអីហើយយើងអាចដឹងថារាសីរបស់មនុស្សណាម្នាក់នៅស្ថិតនៅក្នុងអីបាទអាចមើលអញ្ចឹងបានហើយទី2ទៀតនោះគឺផ្នែកភូមិសាស្ត្របាទអញ្ចឹងមានន័យថាភូមិសាស្ត្រនេះដែលជាភូមិសាស្ត្រដែលសម័យបុរាណយើងតែងតែមានគ្រូបាអាចារ្យមានន័យថាមានព្រៀមបារោហិតហ្នឹងគេសម្រាប់មើលទីតាំងភូមិសាស្ត្រឬក៏អ្នកតារាវិទូឬមួយក៏ផ្នែកផែនដីវិជាគេអាចមើលឃើញថាកន្លែងទីនេះអាចសាងសង់ប្រាសាទដោយមានរយៈកាលយូរឆ្នាំដល់ទៅរាប់រយសតវត្សបានបាទអញ្ចឹងអានោះជាមន្តវិជាការរបស់លោកឪដែលអាចមើលដឹងថាតំបន់នេះมันអាចមានភ្នំដោះมันអាចមានដីដោះឡើងធ្វើឲ្យប្រាសាទនឹងបាក់បែកឬក៏អីហ្នឹងសុទ្ធតែយើងមើលនៅក្នុងភូមិសាស្ត្របាទទី3គឺតាក់ទងជាមួយនឹងផ្នែកមុនអាគមបាទបាទមុនអាគមមានន័យថាដូចជាពេលដែលយើងធ្វើដំណើរទៅយើងដឹងថាពេលខ្លះយើងប៉ះជាមួយនឹងរបស់មិនល្អអញ្ចឹងយើងត្រូវតែមានវត្ថុស័ក្តិសិទ្ធិមានន័យថាយើងផ្សាយមេត្តាឲ្យគេឬមួយក៏យើងអាចដាស់នៅវត្ថុស័ក្តិសិទ្ធិទាំងអស់ហ្នឹងយើងដាស់ឲ្យមានធម៌ពុលឡើងវិញមានឲ្យមានណាមានដាច់ជះឡើងវិញបាទហើយទី4នោះគឺខ្ញុំរៀនអំពីឆ្នាំរបស់លោកឪបាទទាំងឆ្នាំដែលលោកឪឆ្នាំអាយុវែងរបស់លោកឪឆ្នាំជាបាលជំងឺកាចសាហាផ្សេងផ្សេងខ្ញុំបានរៀនសូត្រជាមួយនឹងលោកឪបាទលោកឪសានខ្ញុំធ្លាប់ល្បីតែរឿងខាងឆ្នាំហើយនឹងមុនវិជាមួយចំនួនណាណាបាទប៉ុន្តែអ្វីដែលបងលើកឡើងហ្នឹងបងអាចមានអាចពិសោធន៍បានទេទៅលើមុខវិជាមួយចំនួនដែលបងលើកឡើងមិញដូចជាពាក់ព័ន្ធទៅនឹងការដាស់ដាស់អញ្ចឹងហ៎បាទជាដាស់វត្ថុស័ក្តិសិទ្ធិដាក់អីហ្នឹងបងអាចបាទហើយយើងអាចប្រសិទ្ធីវត្ថុស័ក្តិសិទ្ធិហ្នឹងឲ្យខ្លះទៅជាវត្ថុស័ក្តិសិទ្ធិបាទបាទចុះការមើលភូមិសាស្ត្រហ្នឹងមើលយ៉ាងម៉េចដែរបងការដែលយើងមើលភូមិសាស្ត្រហ្នឹងឧទាហរណ៍ថាឥឡូវដូចបងប្អូនគាត់មានផ្ទះមួយអញ្ចឹងណាអញ្ចឹងយើងអាចមើលដឹងថាតើទីតាំងភូមិសាស្ត្រនេះវាមានអីគេធម្មជាតិអីគេខ្លះដូចជាទឹកដីភ្លើងខ្យល់ឬមួយក៏មានប៉ះពាល់ទៅលើរបស់អមនុស្សណាមួយឬក៏វត្ថុណាដែលវានៅខាងក្រោមដែលវាបាត់កប់បាត់យូរហ្នឹងដែលធ្វើឲ្យយើងទៅរស់នៅមិនបានល្អអញ្ចឹងក្នុងកត្តាដែលយើងមើលភូមិសាស្ត្រហ្នឹងយើងត្រូវដឹងថាតើទីតាំងកន្លែងណាដែលយើងត្រូវដាក់អីកន្លែងណាយើងដាក់អីអាហ្នឹងយើងមានឧបករណ៍មើលឬក៏យើងមើលដោយយើងទី1យើងមានឧបករណ៍មើលទី2យើងអាចមើលទៅតាមនោះបានបាទហ្នឹងលោកឪសានលោកបរៀនអញ្ចឹងបាទលោកឪសានគាត់បរៀនតែអំពីគេហៅថាទិសដីឲ្យគឺនឹងការអនុវត្តផ្ទាល់ប៉ុន្តែអត់មានអីការពិសោធន៍ទេប៉ុន្តែខ្ញុំអាចចេះតែដោយសារតែយើងអ្នកខាងគូប្លង់ខាងអីអញ្ចឹងយើងក៏រៀនអំពីផ្នែកនឹងដែរតែអញ្ចឹងខ្ញុំក៏ត្រូវការរកគន្លឹះណាដើម្បីអាចពិសោធន៍បានបាទបាទតែឯកាហ្នឹងបងជាប្រសងដែរឬក៏ជាប្រសពទេខ្ញុំជាប្រសពជាប្រសពបាទដាក់តាមលោកបាទបងមានដែលដឹងពីប្រវត្តិឈើច្រត់របស់លោកអ៊ើសាននឹងខ្លះទេបាទឈើច្រត់ហ្នឹងខ្ញុំដឹងដឹងខ្លះដែរបាទបងអាចដំណាលបន្តិចអីបានទេបាទអរគុណបាទបាទឈើច្រត់នោះតាមពិតកាលនោះលោកទៅគង់នៅក្នុងវត្តតខៀនរាមបាទវត្តតខៀនរាមនោះនៅក្នុងស្រុកគុកខណ្ឌវត្តគុកខណ្ឌប៉ុន្តែបច្ចុប្បន្នគេដាក់ទៅជាស្រុកភូសិងបាទវត្តតខៀនរាមនោះខ្មែរយើងនៅអ្នកស្រុកនោះគេហៅវត្តតខៀនរាមប៉ុន្តែខ្មែរយើងគាត់ហៅថាវត្តគូគីបាទលោកឪគាត់នៅពេលដែលលោកឪទៅភៀសខ្លួនព្រះភៀសប្រកាយទៅនៅប្រទេសថៃនោះលោកបានទៅភៀសច្រើនលោកទៅនិមន្តទៅ
តាំងសមាធិហ្នឹងនៅកន្លែងថាគុកខ្មោចណាកន្លែងភ្នូខ្មោចប៉ុន្តែនៅពេលដែលលោកតាំងសមាធិទៅហ្នឹងលោកតាំងមុនហ្នឹងលោកក៏មានសពនារីមានតែពោះគាត់ស្លាប់បាទបាទដល់ពេលអញ្ចឹងទៅគេយកទៅកប់ទៅគេសែងយកទៅបាទបាទគេសែងលោកសែងសាកសពនឹងយកទៅដាក់ទៅប៉ុន្តែគេខាងនោះគេអត់ដែរយកអារបស់ស្នែងនឹងចោលទេគេតែងតែដោតនៅក្នុងបាទអញ្ចឹងដល់ពេលអញ្ចឹងទៅក៏វាដោះចេញជាខ្នែងទៅបាទអញ្ចឹងនៅក្នុងដោះខ្នែងនឹងតាមពិតឈឺច្រត់នឹងមិនមែនមាន1ទេមាន12ទេណោះអូបាទអញ្ចឹងឈឺច្រត់ដែលធំនឹងមាន1ហើយនឹងខ្នែងមួយទៀតដោះប្រឡូកចេញមកមួយទៀតមានឈឺច្រត់មួយទៀតឈឺច្រត់នឹងលោកតែងតែកាន់ទៅប្រទេសឥណ្ឌាបាទបាទឈឺច្រត់ធំនេះលោកតែងតែជាប្រចាំសម្រាប់នៅពេលដែលលោកបាននោះមាននាងដែលជាគេហៅថាដែលគាត់ពោះធំហើយក៏បានស្លាប់នោះពេលដែលគាត់មកសុំលោកសុំលោកប្រោះព្រំនោះមានន័យថាពេលដែលលោកធ្វើសមាធិផ្សាយមេត្តាដល់នាងនឹងទៅនាងនឹងក៏បានចាប់កំណើតបដិសន្ធិនឹងទៅជាទេពធីតាទៅបាទអញ្ចឹងក៏បានថ្វាយគុំលោកនឹងហើយក៏ប្រគល់ឫស្សីនោះបាទប្រគល់ឫស្សីនឹងថាសូមប្រគល់ឫស្សីនឹងជាឈើច្រត់ដើម្បីប្រគេនលោកបាទបាទដល់អញ្ចឹងហើយបានយើងកាត់នឹងទៅយកយកមករុំអំបោះឆៅរុំអីនឹងឲ្យទៅជាឈើច្រត់នឹងទៅបាទបាទអរគុណណានេះត្រូវជាមួយនឹងសាច់រឿងដែរលោកគ្រូធម្មេណន្ទក៏ធ្លាប់បានអធិប្បាយពីចំណុចនឹងដែរមួយទៀតខ្ញុំចង់ងាកទៅខាងដែលគេផ្ទុះស្គាល់បងម៉ាប់បងម៉ាប់តាមប្រព័ន្ធ Facebook ដែលយកព្រះទៅប្រគេនប្រគុនម្ចាស់ព្រះអង្គច័ន្ទមណីហ្នឹងតើដើមដើមរឿងហ្នឹងយ៉ាងម៉េចដែរបងមុននឹងយើងចូលទៅការពិសោធន៍ទៅសាច់រឿងមួយចំនួនបាទអរគុណដែរបាទកន្លែងហ្នឹងខ្ញុំថាជាខ្ញុំបានបញ្ជាក់នៅក្នុងការពិមុនដែលខ្ញុំបានជួបព្រះអង្គលោកព្រះអង្គច័ន្ទមណីហ្នឹងខ្ញុំបានបញ្ជាក់ជាមួយនឹងសាព័ត៌មានមួយហើយបាទណាបាទប៉ុន្តែរឿងនេះជាការប៉ັດបាទបាទពីព្រោះដោយសារកាលនោះខ្ញុំបាននៅក្នុងវត្តទឹកជុំហ្នឹងមុននៅលោកនៅមានប្រជជនឡាយលោកអូសាមានប្រជជនហ្នឹងលោកក៏តែងតែផ្ដាំខ្ញុំថាគាត់ហៅខ្ញុំគាត់ហៅជាងម៉ាប់ឬក៏តាម៉ាប់គាត់ថាជាងម៉ាប់ឯងនៅចាំហ្នឹងហើយព្រោះទីទៀតមានលោកទុដងក្មេងគេមកជួបបាទដល់អញ្ចឹងខ្ញុំក៏នឹកធ្វើឃើញថាលោកទុដងក្មេងនៅខាងណាខ្ញុំថាមកពីកាលមុនខ្ញុំគិតថាមកពីប្រទេសថៃអញ្ចឹងណាបាទបាទប៉ុន្តែដល់ពេលដែលខ្ញុំនៅរោងចាំទៅក៏អត់ទាន់បានឃើញជួបលោកពេលនោះទៅដល់ពេលដែលលោកសុគតហ្នឹងក៏លោកមុននឹងលោកសុគតហ្នឹងលោកមានឃ្លីបមួយដែលខ្ញុំបានបង្ហាញទៅបងប្អូនដែរតាមប្រព័ន្ធ Facebook ហ្នឹងគឺត្រង់ថាមុននឹងលោកអង្គជនហ្នឹងលោកបាននាំខ្ញុំមកដើរប្រមូលព្រះពុទ្ធរូបទាំងអស់យកមករក្សាទុកវិញបាទបាទពេលហ្នឹងខ្ញុំបានទៅប្រមូលហើយលោកក៏បានផ្ដាំលោកបានផ្ដាំនឹងខ្ញុំហ្នឹងថាទុកព្រះម្អងនេះឲ្យទៅលោកទុដងក្មេងបាទប៉ុន្តែខ្ញុំក៏បានស្គាល់លោកទុដងក្មេងនឹងនៅណាដែរអត់ដឹងដែរបាទអត់ដឹងទេបាទអញ្ចឹងហើយដល់ពេលដែលខ្ញុំបានឃើញនឹងឱកាសនោះតាមពិតទៅយូរហើយដែលឃើញគេល្បីរបស់ព្រះអង្គចន្ទនេះណាបាទប៉ុន្តែខ្ញុំក៏មិនបានមានឱកាសទៅក្បែរលោកព្រោះបានបងប្អូនដឹងស្ដាប់ហើយថាមិនបានទៅក្បែរទេបាទព្រោះមនុស្សច្រើនណាស់បាទអញ្ចឹងវាអត់មានឱកាសនឹងបានចូលទៅរហូតដល់ពេលដែលយើងរងចាំរយាលហ្នឹងបានយើងអាចចូលបានបាទប៉ុណ្ណឹងតាមដែលខ្ញុំដឹងមកព្រះអង្គច័ន្ទមណីហ្នឹងក៏ធ្លាប់បានទៅជួបព្រះអូសាននេះក្នុងចន្លោះពេលហ្នឹងបងដែរបានឃើញព្រះអង្គច័ន្ទមណីខ្ញុំក្នុងចន្លោះហ្នឹងខ្ញុំមានពេលមួយនោះខ្ញុំបាននៅក្នុងដែរប៉ុន្តែគាត់ថាដោយសារតែខ្ញុំនៅបំពេញអញ្ចឹងខ្ញុំក៏បានមកប៉ុន្តែលោកតែងតែបានទៅគាត់លោកមែនទៅថ្លែងគុំលោកបាទ
បាទអញ្ចឹងយើងងាកទៅខាងលោកអ៊ុសានវិញខ្ញុំចង់ដឹងបន្តិចដោយសារតែបងថាជាកូនសិស្សផ្ទាល់របស់លោកអ៊ុអញ្ចឹងខ្ញុំចង់ដឹងថាតើភាពអស្ចារ្យរបស់លោកអ៊ុសាននឹងមានអីខ្លះហើយអ្នកណាខ្លះទទួលស្គាល់ពីភាពអស្ចារ្យរបស់លោកអ៊ុសានបើយើងគិតអំពីភាពអស្ចារ្យរបស់លោកអ៊ុសាននឹងបើតាមខ្ញុំមើលហ្នឹងណាបាទខ្ញុំជាអ្នកដើរផ្ទាល់ជាមួយលោកខ្ញុំឃើញរឿងអស្ចារ្យច្រើនហើយខ្ញុំក៏មានឃ្លីបមួយចំនួនដែលខ្ញុំបានអត់សំឡេងជាមួយលោកអូបាទខ្ញុំមានឯកសារមានអីទាំងអស់ហើយបើសិនជាថ្ងៃណាមានឱកាសខ្ញុំនឹងជូនទៅខាងបងបងដើម្បីឲ្យបងចាក់ស្ដាប់តើអច្ឆរិយៈហ្នឹងយ៉ាងម៉េចតួអច្ឆរិយៈជាមួយលោកហ្នឹងគឺច្រើនណាស់ហើយដូចនៅប្រទេសថៃអ្វីដែលគេកាន់តែអស្ចារ្យនោះគឺមានន័យថាប្រទេសថៃគេគោរពកោតខ្លាចលោកត្រង់ថាលោកជាស្ដេចឆ្នាំទី1ពលលោកអាចព្យាបាលដល់ទៅខ្សែរាជវង្សថៃបាទនៅពេលនោះខ្ញុំមិនច្បាស់ឆ្នាំទេប៉ុន្តែអ្វីដែលច្បាស់ត្រង់ថាពេលដែលគេចេញប្រកាសនយោបាយជូនលោកនោះនៅក្នុងឆ្នាំ1885បាទអញ្ចឹងណាបានពូកាលនោះខ្សែរាជវង្សថៃនោះគាត់បានស្លាប់ស្លាប់នឹងមានន័យថាស្លាប់នឹងជួយចូល6 7ខែអត់ដឹងខ្លួនទេបាទរស់ដោយសារអុកស៊ីហ្សែនអញ្ចឹងណាបាទបាទប៉ុន្តែដោយសារតែភាពល្បីល្បាញអស្ចារ្យហ្នឹងគេក៏និមន្តលោកជាមួយនឹងលោកតាសួងលោកអ៊ូសួងហ្នឹងក៏ទៅមួយគ្នាទៅមើលអញ្ចឹងលោកមើលក្នុងរយៈពេលត្រឹមតែ1ខែមើលខ្សែរាជវង្សបាទថៃបាទមើលក្នុងថ្ងៃ1ខែមានន័យថាស្លាប់ហ្នឹង7ខែបាទ6ខែ6ខែអត់ដឹងខ្លួនទេអញ្ចឹងលោកពីអ្នកលោកអ៊ូសួងហ្នឹងក៏ទៅមើលអ្នកថែរក្សារោគរបស់ខ្សែរាជវង្សហ្នឹងអញ្ចឹងដល់ពេលថែរក្សាទៅក៏នៅក្នុងរយៈពេលតែ1ខែនោះស្រាប់តែគាត់ដឹងខ្លួនឡើងវិញបាទដឹងខ្លួនទៅក៏ភាពដែលថៃដែលគេឃើញមានការគោរពកោតខ្លាចអញ្ចឹងបានពេលដែលប្រសពលោកឪសួងបានសង្កត់ហើយហ្នឹងខាងពរាជវង្សថៃហ្នឹងតែងតែយកចិត្តទុកដាក់តម្កល់នោះច្បាស់ណាស់នៅក្នុងវត្តប្រៃផតនាខេត្តស៊ីសាកេតបាទហើយចំពោះលោកអ៊ូសានក៏ដូចគ្នាដែរអញ្ចឹងអ្នកស្រុកនៅក្នុងខេត្តស៊ីសាកេតនៅក្នុងបូរីរាមនៅក្នុងខេត្តសុរិន្ទហ្នឹងតែងតែឃើញភាពអស្ចារ្យរបស់លោកពួកលោកមិនត្រឹមតែមានភាពអស្ចារ្យផ្នែកនោះទេលោកអាចនិមិត្តបានច្រើនបាទបាទតែនិមិត្តបាទនិមិត្តហ្នឹងត្រង់ថាដូចជាឲ្យយើងឃើញរបស់នេះទៅជារបស់នោះលោកអាចដូចខ្ញុំជួបរឿងមួយជាមួយលោកត្រង់ថាដើរទៅជាមួយលោកលោកឲ្យខ្ញុំហ្នឹងទៅទិញរបស់របរអញ្ចឹងណាបាទបាទហើយខ្ញុំទៅមុននឹងទៅហ្នឹងភាគច្រើនខ្ញុំតែងតែមានបច្ច័យក្នុងខ្លួនដល់ពេលអញ្ចឹងប៉ុន្តែបច្ច័យហ្នឹងក៏មិនច្រើនមិនដែរប៉ុន្តែដល់ពេលលោកទៅឲ្យទៅតថ្លៃដូចជារបស់ខ្លះដូចជា1000ដុល្លារអញ្ចឹងណាអញ្ចឹងលោកយើងអត់គ្រប់ប៉ុន្តែមុននឹងទៅនោះខ្ញុំតែងតែសង្កេតមើលថងយាមលោកបាទរោមើលទៅដូចជាមិនឃើញមានប្រាក់កាយទេបាទប៉ុន្តែដល់ពេលដែលលោកថាទៅទិញខ្ញុំបានប្រាប់តែលោកឪកណាអត់មានលុយគ្រប់ទេអើមិនមានលុយគ្រប់ចូលថងថងយាមតែបើទៅឃើញលុយបាទនោះជាភាពអស្ចារ្យដែលលោកអាចធ្វើអភិនិហារក្នុងការឡើងហើយរឿងរ៉ាវច្រើនដែលខ្ញុំបានដើរមួយលោកត្រង់ថាមានពេលខ្លះខ្ញុំទៅទៅឡងក្នុងព្រៃហ្នឹងខ្ញុំទៅខាងភ្នំគេហៅភ្នំខ្ជូលភ្នំអរ៉ាល់ខ្ញុំសុំតិចខ្ញុំនឹងលើកអំពីពីអច្ឆរិយៈរបស់លោកដែលអ្វីដែលខ្ញុំឃើញបាទថ្ងៃហ្នឹងខ្ញុំទៅធ្វើសមាធិវិបស្សនាមួយលោកខ្ញុំបើកឡានកូនឡានទូចទេប៉ុន្តែដល់ពេលទៅដល់គេហៅថាក្បាលទឹកនោះឡានយើងឡើងទៅភ្នំនោះអត់រួចទេអញ្ចឹងក៏ចតឡានហ្នឹងនៅក្នុងកណ្ដាលព្រៃហើយខ្ញុំពីអ្នកលោកក៏ចាប់ដើមធ្វើដំណើរថ្មើរជើងអញ្ចឹងដើរទៅក៏វាក៏យប់ទៅជាឡើងភ្នំនេះយប់ទៅដល់ពេលអញ្ចឹងខ្ញុំមានចន្លោះទូសាប់មួយដែរហើយខ្ញុំឈួល7ទៅហើយធ
ថ្មហ្នឹងវាមើលមិនឃើញថាយើងទៅតំបន់ណាទេពេលនោះទៅខ្ញុំក៏នៅឃើញថាលោកអ៊ូវលងិតទៅលងិតទៅលោកអ៊ូវរកកន្លែងណាគង់សិនទៅលោកអ៊ូវថាមានលងិតណាគាត់មើលឃើញថាភ្លឺហ្នឹងអូដល់ពេលអញ្ចឹងខ្ញុំថាខ្ញុំឈួល7ផងអីផងព្រោះស្ពាយបាតស្ពាយចង្ហាន់អីផងដល់អញ្ចឹងយើងគិតថាភ្លឺនេះយើងជិះដល់ខ្សាប់ខ្លួនឯងថាថានឹងភ្លឺណាលងិតណាបើលងិតអូកំពុងតែឈួល7ដែរឈួលទូរស័ព្ទអញ្ចឹងបាទលោកក៏ថាមិនអីតែមកមើលដើរយឺតម៉េះខ្ញុំក៏ថាមើលអត់សូវឃើញលោកអ៊ូវព្រោះអីចោលថ្មច្រើនពេកអញ្ចឹងលោកអ៊ូវក៏ថាអើបេះស្លឹកដូចជាស្លឹកអញ្ចឹងក៏ថានៅចិត្តដៃនឹងបេះយកមកស៊ីបោខ្ញុំក៏បេះស្លឹកនោះដឹងតែស្លឹកស្អីដែរប៉ុន្តែសវ៉ាទៅយើងចាប់យកមកយើងយកមកទៅពីទៅពេលដល់ពេលខ្ញុំទៅពីនោះទៅវាហាក់បីដូចជាមានកម្លាំងមួយចូលមកហើយក៏ឃើញចាប់ផ្ដើមឃើញរឿងមួយដ៏អស្ចារ្យឃើញដូចភ្លើងអញ្ចឹងតាមផ្លូវអញ្ចឹងភ្លឺទៅហើយមានចដើមានចដើឡើងមកកម្មមកកម្មនោះវាដូចជាចម្លែកអស្ចារ្យពេកនៅក្នុងខ្លួនខ្ញុំព្រោះខ្ញុំវាធ្លាប់តែមើលរឿងហូលីវូដមើលរឿងអីទៅវាឃើញស្រាប់តែវាចូលអញ្ចឹងទៅខ្ញុំមិនដឹងថាតើរឿងនឹងវាប៉ិតមិនប៉ិតទេប៉ុន្តែយើងដឹងថាយើងឃើញអញ្ចឹងយើងក៏ដើរវាយខ្ញុំគិតថាវាកំពុងតែអស្ចារ្យពេកនឹងរាប់កម្មមិនទាន់បានរាប់កម្មឲ្យស៊ូបួលផងស្រាប់តែដល់ទីលានមួយដល់ទីហ្នឹងវាមានផ្ទះគេមានអីគេមានអីអញ្ចឹងណាមានភ្លើងមានអីអញ្ចឹងទៅខ្ញុំគិតថាអូប្រហែលជាទីសក្ការៈណាមួយហើយអញ្ចឹងក៏ចង់ថ្វាយគុំអីធម្មតាទៅខ្ញុំក៏សំណាក់ធေါ်ជាមួយលោកនៅក្នុងនឹងអស់មកយប់ទៅពេលដែលចិត្តភ្លឺហ្នឹងខ្ញុំក៏គេងលក់ទៅលោកក៏ថាអើបាទអើអស់កម្លាំងហើយតាំងគ្រូទៅភាសាលោកតែតាំងគ្រូហ្នឹងលោកឲ្យដេកហើយបាទដល់ពេលអញ្ចឹងទៅខ្ញុំក៏ដេកទៅភ្លឺឡើងខ្ញុំឃើញនៅកណ្ដាលផ្ទាំងថ្មបាទมันមានប្រាសាទมันមានអីដូចអ្វីដែលខ្ញុំឃើញទេបាទហ្នឹងជាភាពអស្ចារ្យដែលខ្ញុំបានជួបបាទអញ្ចឹងដល់ពេលដែលខ្ញុំឃើញហ្នឹងខ្ញុំឆ្ងល់ខ្លួនឯងថាចុះផ្លូវចាដើរយុមិញហ្នឹងមកតាមណាដែរមើលរោមើលវាមិនឃើញទេអស់ប៉ុន្តែឃើញតែថ្មបាទហើយរឿងមួយទៀតដែលអស្ចារ្យនៅក្នុងការឡើងពេលនោះត្រង់ថាជាធម្មតាខ្ញុំក្រោកឡើងខ្ញុំតែដាំចង្ហាន់ឲ្យលោកខ្ញុំធ្វើចង្ហាន់ឬអីប្រគេនលោកអញ្ចឹងណាបាទប៉ុន្តែលោកប្រាប់ថាអាដល់ហ្នឹងហើយយើងដើរទៅយកចង្ហាន់បន្តិចចង្ហាន់នោះខ្ញុំលោកជាព្រះអង្គដែលគេហៅថាទេវតាសាច់ឆ្នាំលោកតែទៅនោះលោកអត់ឲ្យចោលទេរឿងឬឈើរឿងមើឈើមើឬឈើនោះដើម្បីធ្វើផ្នែកធ្វើជាឆ្នាំប៉ុន្តែនៅពេលនោះវាចម្លែករឿងមួយដែលអស្ចារ្យសម្រាប់ខ្ញុំកាន់ដែលអស្ចារ្យទៀតនោះគឺលោកមកសទុះលោកមកលោកមានបាយនៅក្នុងបាតបាយនោះក្តៅក្តៅទៀតអញ្ចឹងណាបាទលោកថាលោកចាំដួសបាយមកដាក់ប្រគេនគេយើងមកខ្ញុំទៅមើលបាននោះក្តៅក្តៅមិនដឹងថាបាយនោះមកពីណាទេប៉ុន្តែដល់ពេលខ្ញុំមើលនៅខាងផ្នែកខាងក្រោយលោកឃើញឈើមកបនុកឬឈើសាឆ្នាំខ្ញុំសួរតើលោកអ៊ូវលោកអ៊ូវបានរបស់នឹងមកពីណាបាទលោកអ៊ូវថាអើយើងទៅចុះទៅបិណ្ឌបាតនៅភូមិត្បែងខ្ញុំក៏នឹកឃើញថាចំលោកប្រហែលជាខ្លាចលោកវិញអញ្ចឹងណាព្រោះឥឡូវយើងឡើងនៅភ្នំខ្ជុលមិនភ្នំអរ៉ាល់មិនទៅចេញភូមិត្បែងអញ្ចឹងខ្ញុំក៏កំពុងឆ្ងល់ខ្លួនឯងថាភ្នំនេះជាភ្នំអរ៉ាល់ទេហើយមិនបានលោកថាថ្មបីដុំវត្តថ្មបីដុំវិញខ្លាចបងគិតថាខ្លាចលោកអំវិញបាទបាទខ្ញុំគិតអញ្ចឹងបាទខ្ញុំគិតអញ្ចឹងខ្ញុំថាចំរឿងហ្នឹងមិនក៏ទៅជាបដូរអញ្ចឹងបាទហើយខ្ញុំក៏គិតខ្លួនឯងថាចំខ្លួនខ្ញុំស្ដាប់ច្រឡំទេថាលោកអើកន្លែងនេះភ្នំអរ៉ាល់ថាមែនទេភ្នំត្បែងអត់តែភ្នំណាភ្នំថ្មបីដុំភ្នំត្បែងខ្ញុំថាអាខ្ញុំក៏អត់ហ៊ានសួរលោកទៅពីព្រោះដោយសារនៅក្នុងព្រៃអញ្ចឹងណាបាទតែពេលដែលខ្ញុំចុះត្រឡប់មកវិញលោកបានរៀបរាប់រឿងនឹងប្រាប់ខ្ញុំថាបាញ់មិញហ្នឹងពីភ្នំអូរ៉ាល់ទៅភ្នំត្បៃហ្នឹងចម្ងាយប្រហែលស្ទង400គីឡូបាទយើងដើរតែមកផ្លេតអេតោតហើយត្រឡប់មកវិញ
ពេលហ្នឹងបានខ្ញុំភ្ញាក់ខ្លួនថាចំអញ្ចឹងបាយដែលក្តៅនៅក្នុងបាតនោះគឺជាបាយដែលលោកនិមន្តទៅបិណ្ឌបាតនៅព្រំត្បាយនោះអញ្ចឹងនៅក្នុងមួយរយៈមកគណៈនោះលោកអាចត្រឡប់មកវិញបានខ្ញុំមានខ្សែអាចសម្រាប់ឲ្យស្ដាប់បានបាទជាភាពអស្ចារ្យរបស់លោកដែលខ្ញុំបានតាមជាមួយបាទចំណុចហ្នឹងបងសន្និដ្ឋានថាម៉េចដែរពីអាចប្រើវិជាពង្រួញដីឬក៏យ៉ាងម៉េចដែរនៅក្នុងហ្នឹងតាមពិតទៅខ្ញុំមិនហ៊ានអាងដែរទេប៉ុន្តែមានរឿងមួយទៀតនោះក៏ខ្ញុំមានការនឹកឆ្ងល់ដែររឿងហ្នឹងហើយខ្ញុំធ្លាប់ទៅមួយទៀតនោះខ្ញុំបើកឡានរបស់ខ្ញុំទៅខេត្តប៉ៃលិនហើយហ្នឹងជារឿងសុំរឿងទៀតបាទតែខាត់ប៉ៃលិនហ្នឹងហើយខ្ញុំទៅនោះដោយសារលោកមានការនឹករលឹកដល់លោកឲ្យលឹកសេនអញ្ចឹងលោកក៏ថាចង់ទៅថ្វាយអង្គមនៅវត្តនោះនៅវត្តបបប៉ៃលិននោះកន្លែងវត្តយាយានោះណាពេលតែខ្ញុំបើកពីនេះទៅវាធម្មតាខ្ញុំធ្វើដំណើរនឹងទៅដល់ហើយជាខ្ទង់ចេញពីបលឹមហ្នឹងទៅខ្ញុំទៅដល់នោះហើយជាខ្ទង់ម៉ោង1បានទៅដល់ខាត់ប៉ៃលិនពូកណ្ណោះផ្លូវជាលេខ5គេអត់ទាន់ធ្វើទេរៀងប្របាដោយដុំខ្លះហ្នឹងអញ្ចឹងខ្ញុំគិតពីវត្តទឹកជុំទៅកាន់ខាត់ប៉ៃលិនខ្ញុំគិតថាមិនក្រោមពី300ទៅ300គីឡូជាងទេដល់ពេលអញ្ចឹងទៅខ្ញុំក៏នឹកឃើញថាត្រឡប់មកវិញអាចយប់ហើយពួកលោកអត់ដែរសឹងទេកាលណាដែលមានការអីលោកអត់ដែរសឹងទេលោកតែងតែឲ្យត្រឡប់មកវិញព្រៀងៗអញ្ចឹងណាបាទអញ្ចឹងពេលនោះខ្ញុំក៏លោកថ្វាយអង្គមធ្វើអីកិច្ចចប់អស់ហើយលោកក៏ប្រាប់ថាអើតោះយើងមានម៉ោងទេមើលម៉ោងមើលខ្ញុំថាឥឡូវម៉ោង4លោកអើអើម៉ោង4តោះទៅវិញតោះទៅវិញហ្នឹងខ្ញុំយល់ថាបើទៅវិញប្រហែលជាខ្ញុំគិតថាប្រហែលជាអាចទៅដល់វត្តទឹកជុំហ្នឹងម៉ោង10ហើយពីព្រោះគូសាខ្ញុំក៏បានចាំខ្ញុំនៅវត្តទឹកជុំហ្នឹងដែរគាត់អត់ពេលដែលទៅធ្វើដំណើរគាត់អត់ឲ្យណាទៅផ្សេងខាងពីខ្ញុំទេចឹងតែពីរនាក់ទេដល់ពេលអញ្ចឹងហើយខ្ញុំក៏ប្រាប់ថាលោកឪម៉ោង4ហើយលោកឪបើទៅដល់យប់ទៅដល់បើកឡានទៅវិញខ្ញុំក៏នឹកឃើញថាបើកឡានពេលដែលបើកឡានពីប៉ៃលិនមកហ្នឹងហើយផ្លូវកាលនោះពីប៉ៃលិនមកផ្លូវនៅស្រួលហើយប៉ុន្តែពីបាត់ដំបងមកក្នុងខេត្តហ្នឹងវាអត់សូវទេវាផ្លូវខ្លះពិបាកអញ្ចឹងខ្ញុំគិតថាបើយើងធ្វើដំណើរយ៉ាងហើយណាក៏បាន3 4 5 6ម៉ោងឬក៏3 4 5ម៉ោងហើយណាបាទប៉ុន្តែនៅពេលដែលខ្ញុំធ្វើដំណើរនោះលោកគាត់សួរខ្ញុំថាអាចបើកប្រមាណខ្ញុំថាជាន់80លោកអើ70 80ព្រោះដោយសារអីវាក៏លុកធំពេកពូឡានយើងទូចវាខ្លាចមានបញ្ហាប៉ុន្តែលោកថាឯងជាន់100 200ទៅហើយដល់ពេលអញ្ចឹងខ្ញុំនឹកឃើញថាបើតែ70 80ហ្នឹងចង់អស់ហោះឡានហើយតរំ200ទៀតអញ្ចឹងកន្លែងហ្នឹងខ្ញុំក៏សូមអភ័យទោសដល់បារមីលោកឪដែរព្រោះចង់កន្លែងទៅហ្នឹងព្រោះខ្ញុំបានកុហកលោកពេកកន្លែងហ្នឹងព្រោះបាទព្រោះដោយសារតែពេលហ្នឹងដោយសារតែលោកឪកាចណាបាទកាចលោកកាចណាបាទអញ្ចឹងបើថាមិនតាមចិត្តលោកទេលោកស្រែកហ្មងបាទដល់ពេលអញ្ចឹងក៏លោកនឹកឃើញដល់លោកកាចពេលអញ្ចឹងក៏កុហកលោកដល់ពេលបើកទៅខ្ញុំក៏ប្រាប់លោកថាចុះឲ្យជាន់ប្រមាណហើយខ្ញុំថាជាន់200អើជាន់150 160អីលោកអើប៉ុណ្ណឹងបានសំល្មមប៉ុន្តែឡានយើងមិនដឹងថាបើកលឿនពេកទេព្រោះដីសារវាយឺតយឺតចឹងណាវាផ្លូវក៏ហុកច្រើនពេកប៉ុន្តែពេលមួយនោះខ្ញុំប្រាប់លោកអញ្ចឹងខ្ញុំទូលោកថាខ្ញុំជាន់100ជាងហើយសាប់តែមានម៉ូតូមួយវាចៃដន្យទេម៉ូតូវាឡើងវាណាមកវាវ៉ាខ្ញុំបាត់ទៅវាជីកត្រីដល់យ៉ាងទៅសាប់តែលោកក៏មើលទៅគាត់ថាចុះឲ្យជាន់ប្រមាណខ្ញុំថា100ជាងអាយចោលមិនក៏ម៉ូតូគេវ៉ាយកម៉ូតូវាលឿនប្រហែលខ្ញុំក៏ថាខ្ញុំក៏ទួលលោកតាអូអាលឿនអាម៉ូតូហ្នឹងហ่า200ឡើងបាទព្រោះអញ្ចឹងតោះឡាចាអាច200ហើយតាមវាអត់ទាន់បាទបាទរឿងហ្នឹងហើយដល់ពេលដែលខ្ញុំមកដល់វត្តទឹកជុំវិញហ្នឹងខ្ញុំមើលម៉ោង6អញ្ចឹងរយៈពេល2ម៉ោង2ម៉ោងបាទបាទអឺខ្ញុំតែបងបញ្ជាក់បន្តិចណាពេលហ្នឹងបងលឿនដែរបងបើកហ្នឹងប្រហែលជា7 8
អីប៉ុណ្ណឹងឯងមិនលឿនទេបាទអត់លឿនទេព្រោះកន្លែងទៅហ្នឹងមកខ្ញុំបានសុំប្រមាណទោសលោកដោយសារខ្ញុំក៏ហក់លោកព្រោះដោយសារអីលឿនមិនអាចទៅរួចទេបាទអញ្ចឹងណាចំណុចនេះប្រហែលជាលោកឪលោកអធិដ្ឋានលោកដឹងចិត្តបងបើកហ្នឹងប៉ុន្តែលោកអធិដ្ឋានថាទៅក្នុងន័យអីផ្សេងខ្ញុំមិនដឹងណាបាទមិនដឹងថាម៉េចដែរប៉ុន្តែពេលមកដល់ប្រពន្ធខ្ញុំគាត់សួរខ្ញុំមកដល់ខ្ញុំមើលម៉ោងខ្ញុំឃើញម៉ោងហ្នឹងម៉ោង6អញ្ចឹងខ្ញុំគិតថាម៉ោង4ម៉ោង6ខ្ញុំថាគិតថាម៉ោងនាឡិកាខ្ញុំខុសខ្ញុំខំផ្ទះហ្នឹងខ្លាចដើរបាទខ្លាចដើរខុសអញ្ចឹងគាត់ខ្ញុំក៏សួរប្រពន្ធខ្ញុំខ្ញុំថាគ្រួសារខ្ញុំថាអូម៉ោងប្រហែលហ្នឹងម៉ោង6ហ៎ម៉ោង6មិនបងចេញមកម៉ោង4ហ្នឹងអញ្ចឹងយើងក៏អត់ដឹងថាតើហ្នឹងជាស្អីដែរពីព្រោះខ្ញុំពេលដែលខ្ញុំបើកហ្នឹងគឺខ្ញុំមើលឃើញផ្លូវយ៉ាងធម្មតាទេបាទមិនបានឃើញអំពីហ្នឹងទេប៉ុន្តែគាត់ថាម៉ោងអីយើងដឹងថាម៉ោង4ហើយមកដល់វត្តទឹកជុំនៅម៉ោង6ចេះធម្មតាបើយើងជិះធម្មតាអាចប្រហែលម៉ោងមកដល់កាលពីខ្ញុំទៅពីព្រលឹមខ្ញុំចេញទៅយឺតៗទាំងវន្លងឆាន់ផងតាមទៅដល់ប៉ៃលិនហ្នឹងមានន័យថាខ្ញុំចេញដល់ម៉ោង7លោកឆាន់អស់ហើយយឺត1ម៉ោងលោកឆាន់ព្រឹកហើយលោកឆាន់ព្រឹកហើយម៉ោង7កន្លះហើយលោកឆាន់មកម៉ោងថ្ងៃត្រង់ទៀតខ្ញុំទៅដល់នោះម៉ោង1បងអញ្ចឹងវាបើគិតទៅវាជា5 6ម៉ោងដែរបាទបាទត្រឡប់មកវិញតែ2ម៉ោងទេចង់មិនថាអស់ចាខ្មែរយើងនៅលំអងមិនគួរណាបាត់បង់លោកអើសានដែរមិនដឹងថាក្នុងចំណោមសិស្សទាំងអស់ហ្នឹងសិស្សមួយណាដែលអាចរៀនបានច្រើនជាងគេទទួលមរតកពីលោកអើបានច្រើនណាបងបាទអរគុណដែរចំណេះដឹងបាទកន្លែងទៅនេះខ្ញុំមិនបានហ៊ានសន្និមត់ថាអ្នកណាគេចេះជាអ្នកណាទេអញ្ចឹងណាបាទប៉ុន្តែអ្វីដែលខ្ញុំបាននៅមួយលោកអើហ្នឹងគឺខ្ញុំបានទទួលអវ៉ាន់ពីលោកមួយទួលអវ៉ាន់ពីលោកតាំងថាលោកមុននឹងលោកសកុតហ្នឹងលោកដឹងមុនបាទលោកដឹងមុនទី1លោកឲ្យខ្ញុំដើរប្រមូលប្រពុតទៅរូបទាំងអស់នៅតាមវត្តដែលលោកបានចាជាមួយនឹងលោកឪសួងជាមួយនឹងលោកឪសរិនលោកឪកៅអីទាំងអស់ហ្នឹងលោកឲ្យប្រមូលទាំងអស់យកមកຕົកបាទហើយលោកក៏ផ្ដាំថាព្រះនេះយើងសម្រាប់ធ្វើកសាងអីទាំងប្រទេសជាតិថ្ងៃក្រោយអញ្ចឹងឲ្យខ្ញុំអ្នកថែរក្សាអញ្ចឹងនៅពេលនោះខ្ញុំតាមពិតទៅដូចបងយកលសាសសួរបងសួរសំលួរថាតើកូនសិស្សមួយណាប្រកាយជាណាខ្ញុំមិនអាចសន្និដ្ឋានបានទេប៉ុន្តែអ្វីដែលខ្ញុំអាចគិតខ្លួនឯងត្រង់ថាខ្ញុំបើក្រុមហ៊ុនសំណង់បើក្រុមហ៊ុនដេកដែរប៉ុន្តែនៅពេលដែលខ្ញុំឃើញភាពអស្ចារ្យរបស់លោកលោកតែងតែប្រាប់ថាវិជារបស់ខ្ញុំទាំងអស់ហ្នឹងគឺមិនស្មើនឹងចុងកញ្ចក់របស់លោកទេយកវិជារបស់លោកទៅប្រើវិញទៅបាទអញ្ចឹងទៅខ្ញុំក៏នឹកឃើញថាដើមមួយលោកអត់ដូចជាមិនទាន់បានឃើញអីទេបាទបាទប៉ុន្តែដល់ពេលប៉ុន្តែអ្វីដែលខ្ញុំជាអ្នករៀនសូត្រហ្នឹងក៏ខ្ញុំជួយចាត់កត់ត្រាទុកហើយនឹងអត់សំលេងអត់ខ្សែអត់លោកទុកទៅបាទហើយក៏លោកបើរៀនពេលណាដែលលោកបើរៀនយើងមិនអាចចាំទាំងអស់ខ្ញុំក៏អត់ខ្សែអត់អីផងទៅអញ្ចឹងដល់ពេលដែលយើងធ្វើហ្នឹងដល់ពេលដែលលោកមុននឹងលោកអង្គជនទៅលោកក៏បានប្រាប់មកខ្ញុំថាជាម៉ាប់តាម៉ាប់អើយយើងបានកសាងអនុសាវរីយ៍នៅប៉ៃលិនពោធិ៍សាត់ផងយើងនៅតែភ្នំត្បែងមួយទៀតដែលយើងធ្លាប់ទៅហើយប៉ុន្តែសូមឲ្យទៅកសាងអនុសាវរីយ៍ជាមួយលោកនៅភ្នំត្បែងចុងក្រោយបាទលោកប្រាប់ថា3ខែទៀតយើងធ្វើដំណើរដល់ពេលត្រឡប់មកវិញបានលោកប្រាប់ថា3ខែទៀតយើងបែកគ្នាហើយបាទលោកដឹងមុនអញ្ចឹងណាហើយក៏លោកផ្ដាំខ្ញុំតែ2នាក់ហ្នឹងលោកប្រាប់ថាវិជ្ជាដែលយើងបានបរៀនឯងទាំងអស់ហ្នឹងគឺវិជ្ជាដែលយើងសន្សំរាប់រយឆ្នាំហើយអញ្ចឹងជាងម៉ាប់ឯងតែម៉ាប់ឯងហ្នឹងគឺទៅយកទៅប្រើហើយយកទៅជួយដល់គេបាទដល់មនុស្សលោកទាំងអស់គ្នាហើយឲ្យរដ្ឋថែរក្សាគេមរតករបស់លោកឲ្យបានគង់វង្សបាទអញ្ចឹងខ្ញុំក៏យល់ថាអូរឿងហ្នឹងខ្ញុំមិនដឹងថាលោកឲ្យពីណាខ្លះទេប៉ុន្តែខ្ញុំក៏បានពេលហ្នឹងខ្ញុំក៏បានសួរទៅខាងសិស្សលោកនៅខាងខេត្តស៊ីសាកេតខាងសុរិនខាងអីហ្នឹង
កូនម្នាក់ម្នាក់ឆ្លើយដូចគ្នាថាអត់ដែលចូលចិត្តលោកបានផងបានអីរៀនកើតអញ្ចឹងទៅបានខ្ញុំក៏យល់ថាអ្វីដែលខ្ញុំអាចរៀនកើតហ្នឹងអញ្ចឹងតើខ្ញុំពិសោធន៍ឃើញអញ្ចឹងក៏ខ្ញុំបានចាប់ផ្ដើមធ្វើហ្នឹងក៏ខ្ញុំស្វែងរកការពិសោធន៍ហ្នឹងបាទឃើញថាវីដេអូនេះល្អមែនទែនហើយក៏សូមពុកម៉ែបងប្អូនលោកយាយលោកតាប្រិយមិត្តទាំងអស់ជួយចែករំលែកនៅវីដេអូនេះទៅកាន់ប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងប្រទេសនិងក្រៅប្រទេសឲ្យបានដឹងផងដោយសារតែបងម៉ាប់នេះគាត់ជាកូនសិស្សផ្ទាល់របស់លោកអ៊ូសានហើយដំណើរដើមតងដែលគាត់រៀបរាប់នេះបើតាមខ្ញុំសន្និដ្ឋានបើតាមគំនិតយោបល់របស់ខ្ញុំគឺជាសាច់រឿងពិតដែលគាត់បានឆ្លងកាត់ជាមួយនឹងលោកអ៊ូសានការសំណូមពរនេះគឺដើម្បីឲ្យប្រជាពលរដ្ឋខ្មែររបស់យើងទាំងក្នុងប្រទេសនិងក្រៅប្រទេសបានដឹងពីភាពអស្ចារ្យរបស់ខ្មែរយើងដែលមានចំពោះលោកអ៊ូសានបាទហើយមួយទៀតខ្ញុំគិតអញ្ចឹងព្រោះពីមុនខ្ញុំធ្លាប់គិតបាទចំណុចហ្នឹងខ្ញុំធ្លាប់គិតខ្លួនឯងខ្ញុំគិតថាខ្ញុំចង់សំណូមពរទៅខាងព្រះអង្គចន្ទមនីដោយសារតែមួយរយៈកន្លងទៅនេះឃើញព្រះអង្គមានឥទ្ធិពលច្រើនមានបរិស័ទសពទៅទីដែលចោមរោមព្រះអង្គណាហើយណាមួយខ្ញុំក៏យល់ថាព្រះអង្គក៏ជាសិស្សគុណរបស់លោកអ៊ូសានដែរខ្ញុំមានបំណងដឹងថាបងមានដូចខ្ញុំអត់បើខ្ញុំសូមនិយាយមុនបាទខ្ញុំមានបំណងថាយើងគួរតែរៀបចំនៅប្រសពរបស់លោកអ៊ូសាននឹងឲ្យបានសំរុំហើយអាចចាត់ទុកថាជាកន្លែងតំបន់ទេសចរសម្រាប់ភ្ញៀវជាតិនិងអន្តរជាតិក៏ថាបានណាព្រោះយើងស្ដាប់អំពីប្រវត្តិរបស់លោកអ៊ូទៅគឺវាអស្ចារ្យខ្លាំងណាស់បាទអញ្ចឹងខ្ញុំគិតថាបើសិនជាអាចតាមរយៈក្រសួងក៏ដោយតាមរយៈពុទ្ធបរិស័ទក៏ដោយប្រជាពលរដ្ឋក៏ដោយបើសិនជាអាចជួយជ្រោមជ្រែងលើកដំកើងរៀបចំទីសក្ការៈប្រកេនដល់លោកអ៊ូឲ្យបានសមរម្យបងបងដែរមានគំនិតអញ្ចឹងមិនអត់ទេកន្លែងហ្នឹងអរគុណបងបានអរគុណច្រើនមែនតើព្រោះកន្លែងហ្នឹងគាត់ជាចំណុចមួយដែលខ្ញុំមិនបានលើកឡើងដែរប៉ុន្តែលោកអ៊ូបានផ្ដាំខ្ញុំបានផ្ដាំខ្ញុំដែរណាបាទលោកអ៊ូមុននឹងលោកអ៊ូសកុតហ្នឹងលោកអ៊ូផ្ដាំខ្ញុំច្រើនណាបាទតាក់ទងជាមួយនឹងប្រពន្ធរូបរបស់ព្រះអង្គផងតាក់ទងជាមួយនឹងវិជាការដែលលោកបានបរៀនមកខ្ញុំឲ្យខ្ញុំយកមកប្រើប្រាស់ដើម្បីជួយគេទៅគាត់ថាកុំឲ្យគាត់គូដែររឿងគូប្លង់គូអីនឹងអត់មានជួយពីណាបានទេវិជារបស់គាត់ដែលគាត់រាប់រយឆ្នាំនេះគួរតែយកមកប្រើការបាទអ្វីដែលជាពិសេសចុងក្រោយដែលបងមានប្រសាសន៍នោះត້ອງថាអញ្ចេះលោកអ៊ូមុននឹងលោកអ៊ូសកុតទៅលោកអ៊ូមានបំណង3បាទបំណងចង់ឲ្យខ្ញុំធ្វើនឹងមានចំនួន3 ទី1គឺខ្លោងទ្វារវត្តទឹកជុំនឹងបាទនៅប៉ៃខាងលិចដូចជាខាងស្ពានពូស្ពាននឹងខ្ញុំធ្លាប់ធ្វើប្រគេនលោកដែរបាទទី1ទី2លោកឲ្យខ្ញុំនឹងកសាងកន្លែងវាយាកាំងឬក៏ស្គូអញ្ចឹងណាគេហៅថាស្គូជ័យនឹងដើម្បីទូងស្គូឲ្យបានលឺដល់សពសត្វទាំងឡាយបាទកន្លែងនឹងគឺមានកន្លែងទូងស្គូឲ្យខ្ពស់បាទហើយឲ្យគោះឲ្យបានខ្លាំងដើម្បីឲ្យបានសពសត្វទាំងឡាយថាយើងប្រទេសខ្មែរយើងក៏ជាប្រទេសដែលអស្ចារ្យដែរនឹងជាបំណងរបស់លោកទី3ប្រសពរបស់លោកដែលមុនដែលលោកនឹងទៅលោកចង់ឲ្យប្រសពរបស់លោកនឹងតម្កល់ដោយប្រាសាទក្នុងវត្តត្រៃផតនាខេត្តស៊ីសាកេតរបស់លោកលោកអ៊ូសួងបាទលោកចង់បានប្រាសាទបែបនោះអញ្ចឹងបំណង3របស់លោកនឹងបច្ចុប្បន្នទាំងតែមួយក៏ខ្ញុំមិនទាន់ធ្វើបានផងបាទបំណងទី3នេះខ្ញុំពេញចិត្តហើយខ្ញុំក៏មានកំណត់អញ្ចឹងដែរខ្ញុំគិតថាបើសិនជាព្រះអង្គ
ចន្ទមនីនឹងលោកដឹកនាំណាបាទបាទជាពុទ្ធបរិស័ទនឹងជុំជែងតំកងតំកើងលោកទៅនឹងតិចពិតជាអាចធ្វើបានណាចឹងបងជួយបញ្ជាក់តិចមើលថាប្រសពរបស់លោកឪសពថ្ងៃនឹងតំកល់នៅកន្លែងណាដែរបាទតំកល់នៅក្នុងវត្តទឹកជុំដែលមានព្រះអង្គគ្រូចៅអធិការគាត់អ្នកទទួលការបងជួយបញ្ជាក់លម្អិតតិចក្រែងលោកមានពុទ្ធបរិស័ទយើងទាំងក្នុងនិងក្រៅប្រទេសគាត់ចង់ជើញទៅមើលអីណាហ្នឹងហើយប្រសពរបស់លោកឪគឺតំកល់នៅក្នុងវត្តទឹកជុំនៅក្នុងឃុំវត្តណៈហ្នឹងក្នុងស្រុកទឹកផុសបាទខាងក្នុងហ្នឹងហើយបើបងប្អូនជើញទៅក៏បងប្អូនអាចអញ្ជើញទៅក្នុងនោះតាមផ្លូវជាតិលេខ5តាមវត្តភ្នំក្រុងហ្នឹងយើងអាចទៅដល់វត្តទឹកជុំហ្នឹងបាទស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងបាទបាទអរគុណណាស់អញ្ចឹងរឿងរ៉ាវរបស់លោកឪសានយើងសូមស្លេះត្រឹមនេះសិនអញ្ចឹងងាកមកខាងបងវិញបាទបាទព្រោះមុនចាប់ដើមកម្មវិធីនេះក៏យើងបានសម្ដែងសម្ដាលគ្នាបន្តិចតួចខ្ញុំបាទមើលឃើញការធ្វើតេស្តការពិសោធន៍របស់បងនឹងមានប្រសិទ្ធភាពខ្លះហើយនៅចំណុចខ្លះទៀតយើងនៅមិនទាន់ច្បាស់លាស់អញ្ចឹងខ្ញុំសូមឲ្យបងចែកម្លែកនៅអ្វីដែលបងចង់ចែកម្លែកវិញបាទបាទអរគុណបងបាទនៅក្នុងនេះខ្ញុំក៏ចង់ចែកម្លែកអំពីឲ្យបងប្អូនខ្មែរយើងទាំងអស់ដែលទាំងក្នុងក្រៅប្រទេសផងដែរអំពីការជឿជំនឿណាមួយមានន័យថាដូចជាខ្មែរយើងថាហុងស៊ុយខាងអីចឹងណាបាទសូមអភ័យទោសបើសិនជាខ្ញុំនិយាយប៉ះពាល់ដល់ខាងផ្នែកហុងស៊ុយអីក៏ខ្ញុំមិនមានបំណងដែរខ្ញុំគ្រាន់តែថាចង់លើកពីវិជ្ជារបស់ខ្មែរដែលលោកឪបានបង្រៀនហ្នឹងគឺខ្មែរយើងគេឲ្យឈ្មោះថាតារាសាស្ត្ររាសីបាទតារាសាស្ត្ររាសីនេះគឺមានន័យថាយើងអាចមើលអំពីជោគជតារាសីមានន័យថាយើងអាចដឹងអំពីទិសរបស់យើងដែលថាតាក់ទងនឹងទ្របតាក់ទងនឹងលៀបតាក់ទងអីហូរចូលយ៉ាងម៉េចរៀបចំយ៉ាងម៉េចណាហើយរាសីរបស់យើងនឹងស្រុតចុះឬក៏ឡើងនឹងតាមពិតខ្មែរយើងនឹងច្បាស់លាស់ណាស់បាទបាទបើមិនចឹងមិនមែនធ្វើប្រសានគោវត្តដែលអាចថ្ងៃទី21ស្អែកនេះគឺថ្ងៃហ្នឹងគឺមានន័យថាព្រះអាទិត្យនឹងរះចំកពូលប្រសាទដែរអញ្ចឹងមានន័យថាខ្មែរយើងនឹងមានចំណេះវិជ្ជាពងពោះណាស់អញ្ចឹងខ្ញុំក៏បានរៀនសូត្រពីចំណេះវិជ្ជានឹងខ្ញុំក៏ចង់ការរំលឹកដល់ប្រជាជនបងប្អូនខ្មែរយើងទាំងអស់ថាគួរតែចាប់អារម្មណ៍អំពីតារាសាស្ត្ររាសីរបស់ខ្មែរបាទតាក់ទងនឹងភូមិសាស្ត្របាទចំណុចហ្នឹងបងអាចលំអិតបន្តិចបានទេក្រែងលោប្រិមិត្តយើងគាត់ស្ដាប់អត់យល់បើអញ្ចឹងបើសិនជាគាត់អាចស្ដាប់យល់ប្រហែលជាអាចទំនាក់ទំនងចង់សាកល្បងជាមួយបងបាទយើងខ្ញុំអាចតាក់ទងជាមួយនឹងតារាសាស្ត្ររាសីហ្នឹងមានន័យថាដូចឧទាហរណ៍ថាបងប្អូនប្រជាពលរដ្ឋទាំងអស់បាទដែលខ្មែរយើងតែងតែនិយាយថាអាហ្នឹងដូចអត់មានរាសីអូបាទតែដែលលឹងទេបងដែរនិយាយបានហ្នឹងហើយហើយនឹងមួយទៀតកាលណាដែលយើងមនុស្សយើងអត់រាសីហ្នឹងទៅនិយាយមួយគេក៏អត់បានដែរបាទហ្នឹងហើយបងបាទអញ្ចឹងពេលហ្នឹងពេលដែលយើងទៅអង្គុយនិយាយដូចថាបងកំពុងតែជំនុំគ្នាអញ្ចឹងសັບតែខ្ញុំមកដល់ខ្ញុំទៅនិយាយពីស្អីមួយបងថាអីបងនិយាយអត់មានដឹងទិសគេពងនិយាយអីទេហ្នឹងហើយអញ្ចឹងមានន័យថារាសីយើងនេះវាអត់មានត្រូវមួយគេទេបាទអញ្ចឹងដើម្បីឲ្យធ្វើម៉េចឲ្យដឹងថារាសីនឹងត្រូវអញ្ចឹងយើងអាចដឹងថាមនុស្សម្នាក់ម្នាក់តែតែមានទិសប្រចាំរៀងខ្លួនបាទដូចជាអ្នកខ្លះថាខ្ញុំក្បាលតនេះតនេះក្បាលតនេះនោះខ្ញុំអង្គុយធ្វើការខ្ញុំបាយតនេះខ្ញុំអាចនិយាយបានអញ្ចឹងអ្វីអ្វីនោះខ្ញុំបានរៀនសូត្រប៉ុន្តែពាក្យមួយដែលយើងមិនអាចយកមកបរិយាយបានត្រង់ថាតើវាការពិតអត់បាទបាទកន្លែងតនោះចឹងដល់ការពិតអត់នឹងយើងអត់មានអីពិសោធន៍បានទេអញ្ចឹងខ្ញុំក៏នឹកឃើញថាការពិសោធន៍បានជាមួយនឹងនោះខ្ញុំតែងតែធ្វើការសិក្សាស្រាវជ្រាវអំពីឧបករណ៍ផ្សេងៗបាទបាទ
ឧបករណ៍ផ្សេងផ្សេងនេះដូចជារបស់យ៉ាងចឹងនេះខ្ញុំស្ដៅជាកាមេរ៉ាយើងជួយចាប់ឲ្យភាកតិចស្ដៅជាពី YouTube ទេបាទស្ដៅជាពី YouTube ហ្នឹងដោយសារជាឧបករណ៍បុរាណហ្នឹងទេវាមានអីទេគ្រាន់តែថាដែកស្ពាន់ដែកអីហ្នឹងដាក់បញ្ចូលនេះទៅបាទហើយក៏ធ្វើអញ្ចឹងដើម្បីយើងមើលអំពីធម្មពលមានន័យថាតារាសាស្ត្រវាតកតងជាមួយនឹងធម្មពលបាទបាទកាលណាដែលយើងមានធម្មពលមានអីនៅក្នុងខ្លួនហើយបងមានរាសីហើយអញ្ចឹងបានហៅថារាសីហ្នឹងអូចាំបានន័យថារបស់នេះអាចវាស់ស្ទង់អំពីធម្មពលរបស់មនុស្សបាទវាស់ស្ទង់ធម្មពលរបស់មនុស្សដូចជាថាឥឡូវដូចជាមនុស្សយើងថាអេមនុស្សហ្នឹងអត់ទឹះប៉ុន្តែបើយើងមើលទៅបើសិនជាអត់មានទឹះមែនប្រកាសជាគេនិយាយត្រូវហើយគេកាងគេគាត់ក៏អត់ជោគជ័យដែរអញ្ចឹងដាច់ខាតគាត់ទៅតែរោទឹះគេថាទឹះចំបងរបស់បុគ្គលហ្នឹងទឹះហងសុយយើងនិយាយបាទបើថាហងសុយយើងហងសុយយ៉ាប់បើតែបើថាខ្មែរយើងតារាសាស្ត្ររាសីហ្នឹងគឺថាយើងវាស់រោទឹះរាសីរបស់មនុស្សហ្នឹងបាទហ្នឹងហើយដល់ពេលដែលយើងដូចថាឥឡូវលោកឪគាត់ធ្លាប់តែងតែសោតអីគាត់ប្រាប់មកយើងអញ្ចឹងប៉ុន្តែយើងអត់ដឹងថាតើមកយើងប៉ុន្តែខ្ញុំភាគច្រើនខ្ញុំយល់តែលួចសោតបាទអញ្ចឹងបានន័យថាវិជានេះក៏បងទទួលពីលោកឪហើយយករបស់បាទខ្ញុំស្ដៅជាទេបាទខ្ញុំស្ដៅជាដើម្បីខ្ញុំយល់មកពីសោតខ្ញុំចង់ដឹងថាវិជារបស់លោកឪហ្នឹងបើប្រកាសថានឹងអាចពិសោធន៍បានអត់បាទដល់អញ្ចឹងយើងពិសោធន៍ទៅយើងឃើញថាអូការតាមការតាមការពិតទៅខ្មែរយើងវាខ្ពង់ខ្ពស់ណាស់ខ្លាំងណាស់បាទផ្នែកនោះអញ្ចឹងបានគេអាចបង្កើតទៅធ្វើប្រសានគោវត្តចំទឹះចំតារាចំអីនឹងមកពីនឹងបាទឧទាហរណ៍ថាយើងចង់ជោគជ័យក្នុងកិច្ចការងារអីមួយអាហ្នឹងតើយើងដឹងទឹះទៀតត្រូវបាទតើយើងដឹងថាបើយើងចង់និយាយរឿងការងារជោគជ័យអញ្ចឹងទៅយើងពិសោធន៍តាមម៉ាស៊ីនហ្នឹងថាបើមុននឹងនិយាយកិច្ចការងារហ្នឹងយើងត្រូវដឹងថាឈរទៅទិសណាឬក៏អង្គុយទៅទិសណាត្រូវបាទដៃប្រពន្ធឆ្លោះគ្នាក្នុងផ្ទះអត់ត្រូវគ្នាអីយើងមើលដឹងដែរមានន័យថាយើងអាចដឹងទិសរបស់គាត់មានន័យថាឧទាហរណ៍ថាឥឡូវបងមានគូសាបាទគូសាបងឬក៏បងស្រីគាត់មានគូសាអញ្ចឹងមានន័យថាតែពេលហ្នឹងតែតែរស់នៅមួយគ្នាអត់បានទេបាទឲ្យតែឃើញមុខគ្នាដូចតែមានអីចងគំនុំមួយគ្នាចាស់អញ្ចឹងយើងនឹងធ្វើម៉េចពរដោយសារតែពេលថាយើងសាប់តែយើងទៅឲ្យលោកប្រសិទ្ធិលោកអីប៉ុន្តែយើងក៏នៅតែអត់មើលអីអត់ឃើញបាទអញ្ចឹងយើងមិនទុកចិត្តអញ្ចឹងចូលក៏បានស្ដៅជាឧបករណ៍នេះខ្ញុំគិតថាទុកចិត្តបានដល់ទៅ 99% ថា 1% ថាខុសចុះបាទអញ្ចឹងនៅពេលដែលខ្ញុំវាស់ទៅឧទាហរណ៍ថាបងមានគូសាអញ្ចឹងបងបែរទៅទិសខាងកើតហើយគូសាបងបែរទៅទិសលិចដល់ពេលអញ្ចឹងបងនិយាយទៅគ្នាទេពេលដែលបងចូលមកហ្នឹងគឺនៅក្នុងផ្ទះហ្នឹងអត់និយាយទៅគ្នាទេប៉ុន្តែយើងមានវិធីអត់បានមានវិធីមានវិធីសម្រាប់ធ្វើឲ្យបានអូបានចឹងរបស់ហ្នឹងយើងប្រើហ្នឹងមានសោតមុនគាថាអីដែរអត់ទេអើយខ្ញុំអានេះយើងអត់មានសោតមុនគាថាទេប៉ុន្តែនៅពេលដែលយើងចង់ធ្វើវិធីហ្នឹងតោះតែយើងសោតមុនគាថាប៉ុន្តែរបស់នេះជារបស់ធម្មតាទេបាទមិនមែនជារបស់ដែលយើងធ្វើមានអច្ឆរិយៈអីទេគ្រាន់តែជារបស់ដែលវោះតាក់តងជាមួយនឹងហ្វ្រីកង់តាក់តងជាមួយទៅនឹងបងបច្ចៈបន្តិចព្រោះដោយសារតែរបស់នេះវាធម្មតាបើធម្មតាគេពិបាកនឹងយល់បើសិនជារបស់នឹងវាអាចរបស់ធម្មតាប៉ុន្តែមានបច្ចុះទៅដោយមុនគាថាអញ្ចឹងតែអានឹងវាអាចថាគេនឹងជឿខ្លះអញ្ចឹងបងមានអីបច្ចៈបន្ថែមទៅលើចំណុចហ្នឹងរបស់ហ្នឹងបើយើងនិយាយអំពីរបស់ហ្នឹងវាតាក់តងជាមួយនឹងវិទ្យាសាស្ត្រហ្នឹងមានន័យថារបស់ហ្នឹងវាតាក់តងជាមួយនឹងដែនម៉ាញេទិកអូបាទដែនម៉ាញេទិកហ្នឹងមានន័យថាវាតកតងនឹងធម្មពលអូអញ្ចឹងកាលណាដែលយើងមានទឹកធម្មពលហ្នឹងបានសេចក្តីថាបងគូនៅមិនចេះជួបគ្នាទេមានន័យថាធម្មធាតុរបស់បងហ្នឹងគឺវាសំលមងជាមួយនឹងគ្រួសាររបស់នេះបើសិនជាពាក់ព័ន្ធទៅនឹងដែលគេជឿទៅលើវត្ថុស័ក្តិសិទ្ធិមានចែមានរូបព្រះមានខ្នាយមានអីហ្នឹងយើងអាចពិសោធន៍បានបាទបានពិសោធន៍បានចង់ដឹងថាសុទ្ធមិនសុទ្ធពិតមិនពិតមានទឹកកាន់អីហ្នឹងមើលបានបាទ
ចឹងខ្ញុំចង់បសោតទៅនឹងបន្តិចបាទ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 ចឹងឥឡូវនេះខាងបោកខាងកាមេរ៉ាឥឡូវបសោតបោកខាងកាមេរ៉ាណាគាត់ចង់ឲ្យបសោតរូបព្រះរូបព្រះចឹងហ៎បាទឥឡូវយើងបសោតម្ដងមួយឥឡូវបងជួយបញ្ជាក់សិនថាបើសិនតែយើងបសោតទៅស័ក្តិសិទ្ធប៉កែនឹងយ៉ាងម៉េចដែររបស់របស់នឹងយ៉ាងម៉េចដែរខ្ញុំសូមបញ្ជាក់អំពីរបស់នេះរបស់នេះតាមពិតទៅខ្មែរខ្ញុំឃើញគេរោតាម YouTube ហ្នឹងគេរោទឹកម្ដងណាបាទគេដើរអញ្ចឹងគេកាន់អញ្ចឹងគេដើរទៅកាលណាឃើញមានកន្លែងហ្នឹងមានទឹកអញ្ចឹងវាតែងតែចូលយ៉ាងអញ្ចឹងចឹងកាលណាចូលអញ្ចឹងគេដឹងថាខាងក្រោមហ្នឹងមានទឹកម្ដងហើយមានទឹកហើយអញ្ចឹងគេអាចខួងម្ដងនៅចំកន្លែងហ្នឹងបានអញ្ចឹងម្ដងហ្នឹងបើយើងនិយាយអំពីម្ដងហ្នឹងវាតាក់ទងជាមួយនឹងគេហៅថាតាក់ទងនឹងពិជុសកម្មតាក់ទងអីហ្នឹងគឺអាចរកឃើញប៉ុន្តែបើសិនជារបស់យើងដែលមានដាច់ជះមានកម្លាំងមានន័យថាដែនម៉ាញេទិករបស់វានៅក្នុងចុងស្ពាន់នឹងពីហ្នឹងវានឹងធាក់ចេញហើយអញ្ចឹងមានន័យថារបស់ស័ក្តិសិទ្ធិមិនស័ក្តិសិទ្ធិហ្នឹងយើងអាចដឹងថារបស់ហ្នឹងមានន័យថាដូចចង់និយាយចេះខ្ញុំសូមបញ្យល់ថាបាទតើរបស់យើងស័ក្តិសិទ្ធិដោយសារអីស័ក្តិសិទ្ធិដោយសារតែមានមហិទ្ធិឫទ្ធិមានដាច់ជះបាទមានធម្មពលមែនទេបងបាទកាលណាដែលរបស់ដែលអត់មានធម្មពលមានន័យថាដែនម៉ាញេទិកហ្នឹងវានឹងបញ្ជាក់ថាมันមានធម្មពលទេបាទអញ្ចឹងបើយើងនិយាយអំពីវិទ្យាសាស្ត្រនិយាយថាធម្មពលបាទប៉ុន្តែបើយើងនិយាយអំពីជំនឿយើងនិយាយថាដាច់ជះបាទបាទអញ្ចឹងខ្ញុំចង់ពិសោធន៍បាទបាទដងមួយសិនបាទបាទសូមអញ្ជើញកាមេរ៉ាជួយចាប់ឲ្យគៀកតិចមកបាទនេះមានន័យថាព្រះហ្នឹងគឺអត់មានធម្មពលទេអាហ្នឹងបានន័យថាអត់កម្រើកបាទអត់កម្រើកគឺថានៅហ្នឹងគឺថាអត់មានធម៌ពុលទេមានន័យថាធម្មតាមានន័យថាមិនបើយើងនិយាយអំពីនៅក្នុងវិទ្យាសាស្ត្រមានន័យថាអត់មានដែនម៉ាញេទិកណាមួយនៅក្នុងព្រះហ្នឹងទេបាទហើយបើនិយាយអំពីនៅក្នុងផលលោកអើហ្នឹងមានន័យថាមិនមានដៃមិនមានដៃជះបាទបាទមិនមានដៃជះទេបាទអញ្ចឹងខ្ញុំសូមបសោតមួយទៀតបាទបាទបាទដូចគ្នាបាទអត់មានដូចគ្នាណាបាទអាមកខ្ញុំសុំខ្ចីខ្សែករបស់អូនតូចមួយមកខាងមុខហ្នឹងមកដើមមកដើមមកដើរចូលកាមេរ៉ាមកបាទបាយទៅខាងដោះពូពូដោះអស់ហើយដោះខ្លួនឯងរុកព្រះហើយព្រះថ្ងៃហើយគួយតនេះមកចឹងមកយើងពិសោតអស់រូប2ហើយដែលគេសម្គាល់ថាជាវត្ថុស័ក្តិសិទ្ធិប៉ុន្តែក្រោយពីបងធ្វើតេស្តទៅគឺអត់មានធម្មពលណាដែលអាចថាអស្ចារ្យណាឥឡូវខ្ញុំពិសោតកូនព្រះមួយទៀតមានដូចជាផ្លាទីននៃមាសគាត់មាសហែអាចជាផ្លាទីនរមព័ន្ធណាអាចជាផ្លាទីនអញ្ចឹងនេះរូបកូនព្រះបាទមានផ្លាទីនណាខ្ញុំគិតថាអាចជាផ្លាទីនរមជុំវិញហ្នឹងបាទអញ្ចឹងចង់ពិសោធន៍មកសាទីរឿងធ្ងន់រូប2នោះរឿងស្រាលស្រាលរូបនេះរឿងធ្ងន់អញ្ចឹងបងពិសោធន៍មកសាទីដើម្បីឲ្យគេមើលឃើញបាទអូនេះបាទចឹងនឹងមានន័យថាមានអាចជះមានធម្មពលបាទន័យថារូបហ្នឹងមានធម្មពលបាទបើយើងនិយាយថាមានធម្មពលហើយបើយើងពាក់ទៅក៏មានធម្មពលដែរបាទបាទ
មានន័យថាមានថាពលមានន័យថាបើសិនជាយើងពាក់ហ្នឹងមានន័យថាបើនិយាយពីដៃជះវិញជួយយើងបានមានន័យថារុញច្រានពួកអមនុស្សពួកអីហ្នឹងមិនមកក្បែរទេបាទចាំមានន័យថាមានធម្មពលអង្តែនហ្នឹងបាទដងហ្នឹងគឺងាកចេញតែមួយតិចហ្នឹងគឺញាក់ងាកចេញហើយបាទមិនខ្លាចរបស់ហ្នឹងឬក៏មិនអឺដោយសារនៅក្នុងហ្នឹងគឺនៅក្នុងព្រះហ្នឹងកាលមានដៃជះហ្នឹងគឺមានបើនិយាយអំពីវិជាសាស្ត្រវិញគេថាមានដែនធម្មពលដែនមួយតិចដល់ពេលអញ្ចឹងកាលមានដែនមួយតិចគឺវាទៅតែរុញចេញដូចជាផែនដីរបស់យើងមានប៉ូលខាងជើងនិងខាងត្បូងអញ្ចឹងអញ្ចឹងកាលណាមានប៉ូលហ្នឹងវាបកកើតដែននឹងហើយកាលណាវាបកកើតដែននឹងវាធ្វើឲ្យកំតិចកំទីពីបរិយាកាសពីអវកាសពីអីហ្នឹងវាមិនអាចធាក់ចូលក្នុងផែនដីទេបាទហ្នឹងមានន័យថាវារុញច្រានចេញទាំងអស់បាទហ្នឹងដូចគ្នាអ្វីដែលយើងពិសោធន៍ហ្នឹងខ្ញុំសុំមើលទេគីឡូមានកងតកលឹះអីចុចទេបាទបាទអំអីឲ្យប្រិមិត្តយើងគាត់អស់ចិត្តព្រោះមិនឃើញគាត់កាន់ចឹងហ្នឹងចុចក៏អត់មានទៅណាដែរនេះមិនយើងបានពិសោធន៍មិញណាបាទប៉ុន្តែនេះដែលព្រះបស់លោកឪមួយអង្គដែរខ្ញុំបានយកមកដែរបាទនេះក៏ណាស់ដែរនេះព្រះបស់លោកឪសានព្រះបងលោកអូសានឆ្លាក់ហ្នឹងណាបាទពីអីដែរបងយើងធ្ងន់អឺដូចជាលោហៈធាតុព្រោះដោយសារអីវាមានសម្រិតមានអីច្រើននៅខាងក្នុងអូមានបច្ចុះអីដែរអត់ទេបាទបច្ចុះមានយ័ន្តមានអីលោកលោកបាទបាទមើលទៅរូបព្រះមិនច្បាស់ទេប៉ុន្តែតម្រង់ហ្នឹងគឺដឹងតែព្រះណាបាទអញ្ចឹងមកពិសោធន៍ទៅនឹងមើលតិចមើលបាទចង់បានន័យថាមានធម្មពលเนาะរូបបាទបាទមានដៃជះធម្មពលបាទបាទបាទលោកអ្នកចង់ពិសោធន៍សាអីលោកអាចបានអាចពិសោធន៍បានបាទជាមួយបងបានអញ្ចឹងបើសិនជាមានពុកម៉ែបងប្អូនយើងគាត់ចង់តាក់ទងទៅបងឯងតាក់ទងតាមណាដែរបាទអាចតាក់ទងមកបានបាទបាទមានលេខទូរស័ព្ទឬក៏តាម Facebook អីទេបាទតាម Facebook ខ្ញុំដាក់និរ័ន KX ប៉ុន្តែបើតាមលេខ Telegram របស់ខ្ញុំគឺ089 3438 91បាទលេខ Telegram បាទក្រៅតែអំពីវិធីមើលបែបហ្នឹងបងមានអីត្រូវចែកចម្លែកទៀតទេអឺខ្ញុំចង់ចែកចម្លែកថាដល់បងប្អូនទាំងអស់ថានៅពេលដែលយើងឃើញវត្ថុជាវត្ថុស័ក្តិសិទ្ធិក៏ដោយវត្ថុដូចបងបានពិសោធន៍មិនអញ្ចឹងណាបាទអឺខ្ញុំសូមអញ្ចឹងនៅពេលដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាអ្វីដែលយើងធ្វើខាងផ្នែកនេះនោះគឺខ្ញុំចង់បញ្ជាក់ដែរថាពេលដែលលោកបានបង្រៀននៅខ្ញុំហ្នឹងនេះវាតកតងជាមួយនឹងមន្តអាគមមានន័យថាសិលវិជាការដែលលោកបានបង្រៀនមកមានន័យថាឲ្យយើងប្រសិទ្ធីឲ្យយើងធ្វើអីដើម្បីដាស់ដែលជាដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយអញ្ចឹងហើយបានព្យាយាមទៅដាស់អ្នកខ្លះដាស់មួយឆ្នាំម្ដងអ្នកខ្លះដាស់2ឆ្នាំម្ដងដែលគេថាដាស់ក្នុងបាទអញ្ចឹងដោយរបស់ហ្នឹងប្រហែលជាខ្ញុំគិតថាពីមុនក៏ស័ក្តិសិទ្ធិដែរប៉ុន្តែគាត់ថាឥឡូវនេះប្រហែលជាអស់ធម៌ពលទេបាទអញ្ចឹងខ្ញុំក៏ចង់ចែករំលែកដល់ពួកម៉ែបងប្អូនដែរថាខ្ញុំអាចនឹងដាស់វត្ថុស័ក្តិសិទ្ធិហ្នឹងឲ្យបងប្អូនបានឃើញដែរបាទចុះតាមផ្ទះតាមអីយើងមានប្រភពមានជំនាញផ្ទះអីហ្នឹងយើងអាចមើលដឹងពីសោតដឹងទេថាមានអ្នកស្នាក់នៅក្នុងហ្នឹងមែនបាទយើងអាចដឹងអាចមើលដឹងដែរពួកខ្ញុំអាចមើលដឹងថាតើនៅហ្នឹងមានអមនុស្សមានអីនៅក្នុងផ្ទះយើងអាចមើលបាទក្នុងនេះខ្ញុំមិនមែនមើលឃើញដោយនេះទេគឺខ្ញុំមើលដឹងដោយទី1វាជាធម្មធាតុរបស់ខ្ញុំទី2ខ្ញុំអាចដឹងដោយតាមរយៈឧបករណ៍បាទបាទចុះក្នុងហ្នឹងអីបងអាចពិសោធន៍ដឹងទេថាមានអ្នកថែរក្សាក្នុងហ្នឹងអីអឺខ្ញុំបានចាប់អារម្មណ៍មួយលើជំនាញរបស់ផ្ទះនេះមានន័យថាពេលដែលខ្ញុំបានចូលមកមិញមកខ្ញុំបានដឹងថា
ជំនាញផ្ទះមិនបាននៅជាមួយកន្លែងហ្នឹងទេបាទជំនាញផ្ទះអត់មានជំនាញផ្ទះទេអញ្ចឹងខ្ញុំវាញ់មិញក៏ខ្ញុំបានហៅគាត់ត្រឡប់មកគង់វិញហើយបាទអញ្ចឹងក្រៅពីបងមើលដឹងថារបស់ដែរស័ក្តិសិទ្ធិឬក៏អត់ឬក៏មានធម្មពលឬក៏អត់ហ្នឹងនៅពេលដែលអត់ហ្នឹងបងមានវិធីធ្វើឲ្យមានធម្មពលវិញណាទេបាទខ្ញុំសូមគោរពដល់បងប្អូនពុកម៉ែបងប្អូនទាំងអស់ដែរនៅពេលដែលខ្ញុំបានរៀនមុនវិជ្ជាការនេះខ្ញុំបានធ្វើការពិសោធន៍ដល់ខ្លួនឯងបាទខ្ញុំតែងតែព្យាយាមសិក្សារៀនសូត្រហើយអ្វីដែលលោកឪបរៀននោះគឺខ្ញុំគិតថាតើយើងអាចពិសោធន៍បានអត់អញ្ចឹងពេលដែលខ្ញុំក៏ចាប់ដើមពិសោធន៍បាទពិសោធន៍ទៅខ្ញុំឃើញថារបស់ដែលវត្ថុរបស់លោកឪនោះតែងតែមានពេលដែលលោកឪសូត្រមុនភាវនាឬក៏សូត្រដាស់ហើយតែងតែមានធម្មពលទាំងអស់អញ្ចឹងលោកក៏ធ្លាប់បង្រៀនមានតែមិនធ្លាប់ទេគឺថាលោកបានបង្រៀនមកខ្ញុំប៉ុន្តែខ្ញុំមិនដែលប្រើទេប៉ុន្តែពេលថ្ងៃមួយនោះខ្ញុំក៏ឃើញឧបករណ៍ហ្នឹងខ្ញុំក៏ចេះតែសូត្រទៅសូត្រដាក់ដាស់នេះដាស់នោះអញ្ចឹងវាសោតទាំងអស់សូម្បីតែដាច់កេះសូម្បីតែយើងខ្ញុំសូត្រដាស់ទាំងអស់ដល់ពេលអញ្ចឹងវាឃើញថាវាមានអញ្ចឹងមែនបាទបាទអញ្ចឹងដូចជាព្រះដែលវត្ថុទាំងអស់នេះដែលមិននេះអត់មានទេណាបាទដែលយើងពោះហើយយើងអត់មានទេប៉ុន្តែខ្ញុំក៏អាចនឹងប្រសិទ្ធីហើយនឹងអាចដាស់ព្រះនឹងឲ្យមានធម្មពលមានតែចេះឡើងវិញបាទឥឡូវសូមឲ្យបងបាទបារមីបងដាស់មួយសាហើយខ្ញុំសូមឲ្យបងពិសោធន៍បាទបាទបាទសូមជើញអញ្ចឹងខ្ញុំសូមដាស់ម្ដងទាំងពីរបងបាទបាទបងសូត្របល័យគាថាឬក៏យ៉ាងមិនដែរទាំងបាទបល័យគាថាដែលខ្ញុំបានលោកឪបរៀនបាទបាទខ្ញុំបានដាស់ហើយបងបាទអញ្ចឹងយើងមើលការពិសោធន៍របស់បងម្ដងទៀតអញ្ចឹងខ្ញុំសុំពិសោធន៍ម្ដងមួយឬក៏តាមបាទបាទពិសោធន៍ម្ដងមួយបងបាទអញ្ចឹងមិញនេះបងដាស់ឲ្យមានធម៌ពលណាបាទបាទអញ្ចឹងពុកម៉ែបងប្អូនចាំមើលទាំងអស់គ្នាបើព្រោះមុននេះយើងពិសោធន៍ដែរថាអត់ធម៌ពលអង្គតែនឹងក៏អត់វិលដែរបាទអញ្ចឹងសុំជួយបាទនេះគឺមានន័យថាមានតែជាធម៌ពលដែរបាញ់មិញគឺយើងមានបាទអូបាទបានអត់បើទេហើយមានកលឹះចុចទៀតណាបាទមានមានកលឹះចុចបាទសុំមួយទៀតហ่าបាទនេះខ្ញុំសុំបញ្ជាក់ជូនដែរផ្លាទីនមែនទេផ្លាទីនណាអញ្ចឹងដោយផ្លាទីនរបស់អូនស្រីមិញអញ្ចឹងគាត់ក៏មានផ្លាទីនដែរតែគាត់អត់ចេញណាបាទគាត់គ្រប់គ្នាណាបាទអញ្ចឹងឥឡូវខ្ញុំបានប្រសិទ្ធីហើយហើយខ្ញុំនឹងដាស់មានន័យថាដាស់ដៃជះនៅក្នុងព្រះនិងវត្ថុស័ក្តិសិទ្ធិទាំងអស់ហ្នឹងហើយខ្ញុំក៏សុំបង្ហាញបាទមានន័យថាដៃជះមានន័យថាវារុញច្រាននៅដែនដៃជះនឹងចេញអ្នកដែលបានពាក់របស់ហ្នឹងមានន័យថាអ្វីដែលខ្ញុំបានប្រសិទ្ធីទៅហើយហ្នឹងយកទៅប្រើប្រាស់ហ្នឹងគឺមានន័យថាមានដៃជះមានអមនុស្សមានអីមកនៅក្បែរទេអមនុស្សហ្នឹងបើថារបស់ណាស័ក្តិសិទ្ធមើលទៅឃើញមនុស្សហ្នឹងមានពលឺហ្មងបាទមិនហ៊ាននៅក្បែរបាទឧទាហរណ៍ថាបងបានព្រះហ្នឹងទៅយើងយកអ្នកដែលខ្មោចចូលហ្នឹងអីយកទៅដាក់ប៉ះទៅគឺចេញអស់ហើយពួកអមនុស្សក្រៅអំពីរបស់ហ្នឹងមនុស្សអីមនុស្សអស់ធម្មពលទេបងអាចធ្វើឲ្យមានធម្មពលត្រូវបាទធ្វើបានអាចធ្វើបានទាំងអស់អូបាទបាទតើតោងនឹងមនុស្សមានន័យថាដូចឥឡូវដូចខ្ញុំបញ្ជាក់ជូនបងមកអញ្ចឹងថាមនុស្សថាអត់ដឹងទិសរបស់នេះអញ្ចឹងបាត់ទិសហ៎បាទបាទមានភាកច្រើនបាត់ទិសកាលណាដែលបាត់ទិសហ្នឹងគឺបាត់ឫស្សីហើយបាទបាទ
ហើយបើសិនជាយើងដឹងថាមានទឹះហើយយើងអង្គុយធ្វើកិច្ចការងារខុសទឹះបាទក៏មានន័យថាយើងអត់ជោគជ័យដែរឧទាហរណ៍ថាឥឡូវបងថ្ងៃនេះបងគិតថាបងលក់ដីមួយកន្លែងបាទសតែបងខលទៅនេះបងខលទៅចំទឹះណាមួយដែលបងអត់ដឹងទេទឹះជាទឹះចំបងផងបងស្រាប់តែគេថាអូខេខ្ញុំចង់កក់កក់ដីហ្នឹងបាទណាបងសុបាយចិត្តណាបាទដល់ពេលដែលបងទៅយូរថ្ងៃទៅថាឥឡូវណាត់គ្នាជួបគ្នាខ្ញុំចង់ទៅយូរលុយកក់ទៅយូរលុយកក់ហ្នឹងនៅពេលនោះស្រាប់តែបងតែចរចាបងដឹងគួយខុសទៅបាទខាងមើលទៅខ្ញុំកេះដីប្រពន្ធគេឬក៏អ្នកដទៃថាដូចមិនទាន់ទេបាទអញ្ចឹងមានន័យថាក៏អខានទៅនឹងដែលយើងគិតថាជាការបរិហារចិត្តនៅក្នុងការជំនួញអញ្ចឹងនៅពេលដែលយើងដឹងថាទិសរបស់យើងដូចជាខ្ញុំវោះអីហ្នឹងសាក់លបងហ្នឹងគឺមានន័យថាឧទាហរណ៍ថាបងបាយទៅទិសណាមួយអញ្ចឹងគាត់ថាបងអង្គុយទៅនិយាយក៏ប្រើនោះដល់ពេលបងទៅឲ្យគេកក់លុយកក់ហ្នឹងគេកក់ឲ្យគេសบายចិត្តមួយបងទៀតគេថាអូគាត់អស់ចាណាស់ដែលបានទិញរបស់របរពីបងហើយជូនពោបងឲ្យមានសុខភាពល្អទៀតថាបាទអញ្ចឹងមានន័យថាបងចេះវិធីដែលមើលទៅទឹះដែលមានសំណាងសម្រាប់មនុស្សនេះបាទបាទយើងនិយាយចឹងឆាប់យល់ចឹងបាទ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 ហើយកម្មវិធីយើងនេះក៏មិនតម្រូវឲ្យលោកអ្នកជឿដែរគ្រាន់តែថាបើសិនជាពុកម៉ែបងប្អូនចង់ជាក់ច្បាស់ខ្លួនឯងអាចពិសោធន៍បាទពិសោធន៍ជាមួយបងប្រុសផ្ទាល់ដូចអ្វីដែលគាត់រៀបរាប់ខាងដើមហើយលេខទូរស័ព្ទរបស់គាត់ក៏បានជម្រាបជូនខាងដើមហើយចឹងជាចុងក្រោយនៃកម្មវិធីនេះបងមានអីបន្ថែមទៀតទេបាទអរគុណបាទជាចុងក្រោយនេះខ្ញុំសូមអរគុណដល់បងស្រីនិងបងប្រុសហើយនិងដល់សហការីទាំងអស់ដែលបានមានកិត្តិយសដែលបានឲ្យខ្ញុំមកកាន់ទីនេះហើយខ្ញុំក៏សូមអរគុណហើយក៏ខ្ញុំអរគុណដល់ពុកម៉ែបងប្អូនទាំងអស់ហើយខ្ញុំមានពាក្យចុងក្រោយរបស់ខ្ញុំនឹងខ្ញុំគាត់ណាចង់ជម្រាបបងប្អូនថាដើម្បីឲ្យមានរាសីល្អដើម្បីឲ្យមានសុភមង្គលល្អស្គូតែនាំគ្នាកាន់នៅសិល5បាទបាទកាន់នៅសិល5ដែលយើងគិតថាសិល5នោះអាចជួយដល់មនុស្សគ្រប់ៗគ្នាបានបាទអរគុណបាទបាទអរគុណបងសាជាថ្មីបាទបាទបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីនេះជារៀងរាល់សប្តាហ៍ V99 ពីពុកហ្គេមរហ័សទាន់ចិត្តទំនុកចិត្ត 100% ថ្មដាថារដារីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្រទឹកក្រែធម្មជាតិបាតុមវ័នពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកុំងលៀងដឹកបោគេហាក់ថានគ្លៀមបាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាដល់បងបាទអរគុណជាចុងក្រោយនេះបងមានពាក្យបញ្ជាក់ផ្ដាំផ្ញើទៅកាន់ប្រជាពលរដ្ឋក៏ដូចជាពុទ្ធបរិស័ទខ្មែរយើងដែរបាទបាទខ្ញុំបានអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីហើយខ្ញុំជម្រាបអញ្ចឹងថាខ្ញុំចង់ដល់ពេលដែលខ្ញុំបានពិសោធន៍ឃើញហើយខ្ញុំបានឃើញអ្វីដែលជាភាពអស្ចារ្យរបស់ខ្មែរយើងអញ្ចឹងហើយបានដូចជាពាក្យខ្មែរយើងថាព្រះរាជាណាចក្រអច្ឆរិយៈនេះពិតប្រាកដមែនហើយខ្ញុំក៏សូមឲ្យបងប្អូនទាំងអស់ទាំងអស់គ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសមេត្តានាំគ្នា
គោរពនៅកណ្ដសិល5ដូចខ្ញុំបញ្ជាក់អញ្ចឹងថាកណ្ដសិល5ដើម្បីមានសុភមង្គលដើម្បីមានសន្តិភាពទាំងអស់គ្នារួមទាំងអស់គ្នាហើយសូមឲ្យបងប្អូនទាំងអស់រួមទាំងបងប្រុសបងស្រីនិងសហការីទាំងអស់ហ្នឹងមានសុខភាពល្អជានិរន្តរ៍បានសូមអរគុណបងបាទបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននៅយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកម្បាំងនៃជំងឺផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ផេកផ្លូវការរបស់ដៃមិនមេឌីយ៉ាចុះបាទចាសបើសិនជាបងប្អូនមានផលិតផលឬក៏សេវាកម្មផ្សេងផ្សេងដែលចង់ផ្សព្វផ្សាយសូមគំរិតតទៅមកផេកដៃមិនមេឌីយ៉ាកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនួសចា៎អ្នកខ្ញុំលំអងសូមអរគុណសូមជម្រាបលារាត្រីសួស្តី